ពេលជប់មិនព្រមដេកព្រមពួនអីទេតែពួកតែទៅប្រឡាំងគ្នាតាំងព្រឹកឡើងដេកមិនក្រោកក្រោកឡើងអើមិនក៏រត់ឮមើលតែខ្ញុំហ្នឹងអាតែបែកផនក្រោកអើយសុំតិចទៀតអាតែបែកផនក្រោកណែអើយជើងប្រាប់ថាឲ្យក្រោកឡើងសុំតិចតើតិចទៀតទេជើងប្រាប់ថាឲ្យក្រោកអើយតើបែកឯងចង់ដេកចង់ងាប់យករស់ស្អីណាស់ណាទៅពេលណាទៅខ្លាចជាសិទ្ធិដូចគេទៅហ៎ពេលណាទៅមានបានហ៎ប្រពន្ធណាស្ដាប់ផលណាយើងក៏ជ្រោះសារតែមួយទេជ្រោះសារតែមួយហ៎ជ្រោះសារតែមួយឲ្យស្អប់តែមកតើបែកឯងទៅបានហើយកុំឲ្យជើងស្អប់ទាំងសម្លេងឯងទៀតមនុស្សយើងមិនមែនចេះតែធ្វើជាសិទ្ធិគ្រប់គ្នាទេតែធ្វើអំពើល្អណាគឺយើងអាចធ្វើបានគ្រប់គ្នាអូខេណាជាងក៏មិនងាយអ្នកណាគេផ្ដាស់ដែរចាំមិនដែរឲ្យមានតែគេចាំមិនដល់កើតទៅបើឯងវាខ្ជិលម្លឹងម្លឹងនោះនេះអាគេអ្នកមានកន្តិមានទៅមានទៅហើយឯងនេះចេះតែក្រោតទៅក្រោតទៅអើយកុំតែខ្វល់ច្រើនពេកធ្វើខ្លួនឲ្យដូចថង់ផ្លាស្ទិកទៅហើយវាយ៉ាងម៉េចបើងទៅនេះបើងទៅនោះប៉ុន្តែរស់បាន100ឆ្នាំឯណោះណាអូនស្រីអូនខ្លាំងអូយឆ្កែមិនដោះភ្លុកដំរីមែនអូនទៅធ្វើការសិនហើយណាប៉ាណាប៉ាទៅតស៊ូណាប៉ាដឹងអត់ស៊ូណាប៉ាអើយនៅផ្អែមល្ហែមនៅនឹងហើយមិនចុកប៉ាឯងឲ្យហើយទៅហើយក៏ប្រញាប់ទៅធ្វើការទៅចាញ់ពីធ្វើការឆាប់មកផ្ទះវិញមួយថ្ងៃមួយថ្ងៃគ្មានបានធ្វើស្អីទេមើលថែប៉ាឯងនឹងគ្រប់ហើយពីការដើរមិនរួចទេរាប់ឆ្នាំមកហើយណាធ្វើការចប់ហើយប្រញាប់ត្រឡប់មកផ្ទះកុំចេះទៅដើរលេងឆ្វេងឆ្វាយអីណាអាវិញខ្ញុំមិនដាច់ឈប់លូទៅបានហើយឲ្យកំឡុងចិត្តកូនតែមើលតើបើកូនមានកំឡុងចិត្តធ្វើការអូយតែចិត្តទឹកជួយស្អីសាធុកអត់ឆាប់មានដូចមាត់ចុះលោកឯងចាំមករំខានហើយអត់ទេមិនបាច់ទេឆាប់ទៅទៅហើយចាំមកវិញមិនបាច់អត់ទេហើយប្រាប់ថាទៅទៅថាទៅឆាប់ឡើងទៅទៅអូខេទៅទៅអាវិញអូខេជំរាបលាមកជំរាបលាមកទៅល្ងាចផងអូខេចូលធ្វើម្ហូបណាដល់ណាម៉ាជំរាបលាមកថែប៉ាផងណាម៉ាបងផនបងផនឈាមឈាមដល់ហើយបាក់ទុំរបស់ហើយដឹងទេតែខ្វះពេលមកណាស់អីមកចំពេលនឹងយឺតដែរបងម៉េចនេះអូយបងអើមិនស្អីអាមិនកុំសោះឈាមចឹងមកយើងប្រាប់ហើយតើយីពេលឯងនឹងអសមអាត្រូវអញ្ចឹងបានរៀងឈាមបានបងឈាមប្រពន្ធយើងផ្ទះប្រពន្ធរហូតដល់ខ្ទាតឈាមប្រឡាក់ពេញមុខបងអញ្ចឹងប្រាប់ហើយថាឈុតអេកសិនវាមិនធម្មតាទេណែយើងប្រាប់ឲ្យច្រើនដងហើយថាកុំឲ្យហើយយើងផុតណាស់ឲ្យហើយផលផ្លល់ខុសហើយផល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 អូយក្នុងពោះសិតតែប្រហុកទីអីបានតែស្អុយមើលតែកំរងបែបនេះហើយជេរយើងមែនទេអើអូហូចាំមកពេញហ្មងអត់ធៀបហើយអេហើយត្រូវចាំមកបានច្បាស់ទៅណាថាមានប្រពន្ធចដាច់ខាតណាស់ហ្នឹងព្រោះអីជាសងសារនឹងគ្នាដបងដបងយើពីដូចសពុតក្នុងភ្នត់អញ្ចឹងឲ្យតែបានយូរបន្តិចទៅចាប់ផ្ដើមកេះមិនឈប់កេះពេលណាខ្លះទៅបងកេះព្រឹកថ្ងៃកេះទាំងយប់ឯគ្មានពេលចេញតាណាមកណាសោះហើយអញ្ចឹងបងមានប្រពន្ធធ្វើអីវាគ្រាន់បើជាងប្រើដៃអានេះមិនដែលលឺឃាតកម្មបាញ់ជាងចោតទេអីពីមកឆ្លាតសោះឯងនេះបងផលអីចាំផងអើអានេះឲ្យឆាប់ឡើងមកនេះដែរអើចង់យ៉ាងម៉េចទៀតតោះអាផុនអីស្មានតែហើយឯងមិនតន់ទៅធ្វើការទៀតទេអានេះណែណែណែនាងណាវិកាឯងឆាប់លេងដៃចេញពីប្តីយើងឥឡូវនេះភ្លាមទៅកុំឲ្យយើងដឹងណាថាឯងនេះលួចតែស៊ីសុខគ្នាឲ្យឆាប់ចេញឆ្ងាយទៅឯងឆាប់ចេញភ្លាមនាងមីអាបើនាងមិនប្រហែសទេណាយើងក៏មិនបេះបានដែរអូយើងនេះហេប្រហែសប្តីយើងសង្ហាថ្នាក់នេះយើងប្រហែសមិនបានទៅហ៎ទៅហើយឈប់ត្រូវធ្វើយ៉ាងម៉េចបាយបាយបាយអើយឯងស្អីឆ្លាអូហូនេះបងក្រាបស្ទះប្រពន្ធផ្អីបងបាទអត់ប្រកាន់អីតិចទេចាគូឲ្យស្រឡាញ់ទៅបោកកៅអៅហើយណាចាំចោះនាងប្រែប្រពន្ធមិនមែនស្អាតទៅរូបទេខួរក្បាលក៏ខោចដែរដួលរាល់ថ្ងៃបើមានកូនអាលូតដល់ណាទៅបងខំទីអ្វីខ្ញុំបានប្រពន្ធលោកណាលូតថាតាអង្គុយទៅនេះតែនេះអង្គុយទៅនេះមកកូនអាយអ្នកបើកឡានក្រុងបើកចាំបើកសិនបងធំអាចរត់បែបណាទៅណា
งมันก็ชดจันกุยจันมาเลยมันเอากุยจันบางไอเอาตะนาไปรอดไงปีเอ้ยอาวินน่ะอาชุบปลาบางไอเนี่ยผู้หายเนอะไอ้กี้บ่อปลาชมากระดาษทานในพ่อให้ไปใส่ไอเนี่ยฉกวดเหม็นยิงสู้ถากระปลาบางไอเนี่ยบานครอนบางหายเนอะกรอบบานได้บ่อนี่ไม่บางไอเหมือนเดิมเตียนอ่ะสมนางเฮ้ยในไงนู่ยิงโจลติดตัวนู่เหมือนจังเตปลาบ่อไอ้เนี่ยเอาไว้ล่ะเอาไว้ด้วยอ้าวไอ้อัดจะสาวของเฮ้ยปลาไอ้ปลามาเอ้ยมาปลาเอ้ยอาวินเฮ้ยปวดหัวไอ้ถ้าชนนัดป่วยปลาแฉ่งช่างไงปลาป้าป้าอาวินเอ้ยจะตกเจ็บจะตกเจ็บนะป้านะยืนสู้ไอ้แต่จ่อน้ำบัสันไอ้ขึ้นปลาระบายกับพวกกระลุกตักไอ้ช่วยกวาดอ่อนช่วยยังบ้องปลาถึงงูเราหายจังเด้ยืนสมสู้เนียงแต่จ่อนะไอ้บัสันชิ้นนี้กับพวกแต่จิกตุกหายขึ้นปลามาระบายนี้กับพวกกระลุกตักหายนี่ช่วยบ้านแต่มาแน่ที่นี่ช่วยนานาคือช่วยมานังหายไอ้เอ้ยสลับหายเจ้าระบองวิ่งดรอไล่ตัดไอ้หนึ่งแต่จีนอับไรจัดการไม่ได้เฮ้ยไอ้ตรงนู้นมีเรื่องใส่กินแล้วไงจัดการเลยจัดการเลยจัดการเลยไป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 เลยไอ้ชุมินาช่วยเตะไอ้บ้องไอ้ช่วยจังไม่เตะยี่จะโกงปลิงนะตายโกงปลิงโกงมาไว้ช่วยพิการจังมึงเตะบ้องบ้องช่างช่วยกันเพียงไทยไอ้ชอบแต่ช่วยเตะไอ้ละกายเนี่ยแต่ไอ้เวียปลากับบัดนะพวกไอ้ด่าพี่ไอ้งัวไปออกเตะไปไอ้ช่วยช่วยช่วยไปพี่ไอ้งัวไปออกเตะด่าไอ้งัวไปออกเตะไปด่าไอ้งัวแม่ยุ่งทำไมพวกไอ้ชกไปไอ้โอ้ยกระดาวกระดาวกระดาวไอ้ทัวร์ไซส์สมุดเดียวไอ้ประปนไอ้เนี่ยโอเคสำหรับเบียร์เต้สำหรับกูไอ้เนี่ยไอ้จะโกบลีนะเบ้ยยืงเนี่ยคือจะซ่อนในซอกไอ้เจ้าอย่างไม่ยากยิงสู้ตาจ้องอย่างไม่ยากโอเคขับเข้มใช่ไหมยืงดับดังบลีนะเบ้ยกบขลังไอ้ไอ้คือจีนอะไรเล่นไหมเนี่ยป้ายังชื่อบลีนะเบ้ยป้ายังก็ชื่อบลีนะป้ายังก็ชื่อบลีได้เบ้ยนี่ละบองปรับเตยทับป้าละบองการพันธุ์หาดิจ่ะไอ้ยิงคุณหลับไอ้หนึ่งป้าระบองการมหาดิหนึ่งไอ้ป้านี่นึ่งมันเตาเตี้ยเหรอไอ้จองบ้านแม่เนี่ยโยอัดอย่ามาจองบ้านแม่เนี่ยจองบ้านแม่จะไปเรื่องเลยโอ้ยโอ้ยเหนียงนี่สับในปานนะสำหรับไอ้เต๋อบ่นายปองสำหรับไอ้ไอ้จองตัวไอ้ประปุระบ่เชื่อไปไปจองไอ้ประปุระบ่ไอ้งบครองกระดับใจกระดับจึงระบ่ยืงตีฉับไอ้กระบัดมายืงเคลียมาฉับไอ้กระบัดมาไอ้ได้จอละสอง
sai cái bắt đây tục vẹp bố thơi tới đó bó. Ờ mấy cô ách đắc hơn với chạm măng măng à. Ừ. Tớ. Hỏi ô ca thì hả? Nhưng thầy ơi bỏ ai cứ chơi bố lý. Bọn tay ai cứt mơ tư. Cả đã ai cứ chơi con bố lý hay mà thuốc bát bà chơi chun bát nè. Ai mà thuốc bát chơi chun chun bị cá bát nè. Cũng thuốc ai ở bốc rồi bỏ ai xôi chmô đại xa ta. Rừng chua chia rồi bỏ ai xa ná. Ơ rồi bỏ ai nè cứ chơi bố lý. Dương nè. Chỉ nè mạng làm khóng à. Viên ni kuchina pamol lui hai ni kuchina pamol lui srei a eh ma jeung ni man a te pakuk pakak phong a ben kom au jeung khoeng mok pi ni ai tiet a sa teu mi khmer te pteh la ma to ha la mai ka tai chi chang te veng ha leun ai chi chang te chai te chai leun ai chai hơi à bư bay cái ba lại sẽ cho góp à mày mưa mông mang em mấy cho mày bong phal ơi khom tới ai a ni ni chuot hai yang mai yang nieng trâu ta tam lan phsei pi jeung a chong ma tam jeung thu sai oi keu lan tau ban hai khom lang ma toat rohot te vai chmuoy na akon police nu ai cham te lang ne tam phleu tau na a chap lang ma chang chi ta rohot mong a lue lang ai khu rohot ai ai chong tana dai nang a keu tau thua ka veng nang na la bong oi ai trâu ke vai da thana ni thai a mai ko mon tau phdang police tau tu bai chi phdang ko khom su mon chna vi dai ai nhớ cho cô trâu đai ta là bọn đăng ấy thả nơi tí nì nè nát thông dương kì nè nát thông ở dương mà đăng tiên bọn tay là bọn dương ở quê nào ơi nếu dương vậy chỉ bởi cái này rừng tầm mối anh nâng ai bà đã khi là bọn dương tiên ơi ai thua say nâng à ai cứ bố có thua say à mấy con mình khơi ở viên màu chẳng say gì đai bọn ai lang tang pin ka lang prob chmuoy bong nang hai ta jeung lang tam ni hai dai ko mon khoeng ai chang chom lang tam thvie kroy no hai chom mich mon prab jeung khom cham ai lang yu da bai chen damnao nang da butau thui sa da chom phdek hai tbo ka eh pong ko sai salah sao ê slap ai ê khom tam đan rương bong ta rohot mau na chi fan club របស់ bong na thua chom ta bong sdap khom sân tới da hai ta sate nige chmua ne khom muoy muoy mau tha ne khnung chot របស់ bong ai mi reung avai bong nige riep roap prab khom ma os mau mi reung avai ka lang khom aich da srai bong ban na nat khnie chmua so sa prab tha jeung ne chup khnie ne lang krung ha chup khnie reung roat tngai tae pe ni bai tngai hai nhiêng ba mà chụp nhóm luôn tê ôi bà bày ngày hào vậy nhóm ba ba tê nhóm coi chết nhóm con sờ ខ្ញុំសន្តិមនុស្សយើងមានឱកាសខ្លះមកតែប្រឡងទេហើយជីវិតរបស់យើងនៅក៏មានតែមួយដែរມັນមិនស្លាប់ហើយកើតមកវិញស្អែកទេណាបងត្រូវតែគិតដល់ឪពុកម្ដាយរបស់បងដែលគាត់ខំចិញ្ចឹមបីបាច់ថែរក្សាបងមកណាគាត់ចង់ឃើញអនាគតរបស់បងបើមិនទេបងមានរឿងអ្វីកើតឡើងទៅតើតើគាត់មានអារម្មណ៍យ៉ាងម៉េចដែរទៅហើយបងមកសម្លាប់ខ្លួនចឹងគាត់នឹងមានអារម្មណ៍យ៉ាងម៉េចឲ្យគាត់នៅជាមួយនឹងអ្នកណាមនុស្សស្រីដូចជាម៉ាស
ឆ្ងាយមករបស់បងដូចជាធ្វើចឹងបាទតែខ្ញុំជឿខ្ញុំជឿថាថ្ងៃណាមួយគ្មានអ្នកណាគេមកឆ្លងមុខទេបងទេអុយបើវត្តឆ្កែចឹងចូលមកបាយគ្នារបស់ល្អជាមួយហើយអាក្មេងចិត្តខ្មៅទៅឈួតស្អីហើយចាយើមិនខ្មៅទេហើយទៅឈួតហើយអូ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 យអ
អបអីទេអីទេអបអីទេអបអីទេអបអីទេមែនអូអបចាលើអបអីទេអូមែនអបចាលើអរគុណបាទអបចាលើអបអីទេជួយតបតាអឺមិនជ្រាបថាថ្ងៃនេះអត់លោតទឹកទៀតទេអេខ្ញុំចង់ស្លាប់ទោះបាក់ទេអ្នកបងអ្នកបងជួយខ្ញុំបងមិត្តស្រីរបស់ខ្ញុំមកគេទួតក្បាលខ្ញុំចោលទៅបងហើយគេលែងបងផ្ទះមកហើយឥឡូវខ្ញុំនៅតែឯងណប់ចិត្តខ្ញុំមកគេរត់ចោលខ្ញុំហើយអ្នកបងខ្ញុំចង់ស្លាប់ខ្ញុំលោតហើយកំគាត់ខ្ញុំហើយទីខ្ញុំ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 តែបីបងបងបងចាប់ខ្ញុំបាក់រអត់ហ្នឹងហើយខ្ញុំមកកំពុងតែចង់សម្លាប់ខ្លួនហើយឲ្យបងហាមខ្ញុំហាមខ្ញុំទៅហាមខ្ញុំលោតទៅលោតទៅខ្ញុំខ្វល់ពីបាយមកខ្ញុំហើយមិនបាច់ខ្វល់ពីពុកម្ដាយស្អីទេលោតទៅលោតទៅទាត់ខ្ញុំមកទាត់មកទាត់មកខ្ញុំនឹងបានលោតទាត់ខ្ញុំរៀបបងទាត់មកកុំអីបងទាត់មនុស្សដូចបងអានិតជើងណាសុំណែនាំបងហើយបងឡើងមកលើឡានរបស់ខ្ញុំហាមលោតចុះពីលើឡានសម្រាប់ខ្លួនមិនអញ្ចឹងទេទាត់ធ្លីពវៀនណាឆ្កួតមិនដាច់ទៅធ្វើអញ្ចឹងបងហើយជុំសោះសាខ្ញុំថ្ងៃនេះគេបោមិនជប់ខ្ញុំគេមិនខូចចិត្តគប់ហើយអីហើយយើងចង់ឃើញស្អាតប៉ុណ្ណាទៅស្អាតស្លាប់បងអត់តាតើតើតើចេញដំណើតើឡើយឯងខាត់តាមយើងឯងខាត់តាមតាមតែតាមតែពៀនលឺបាយចង់ទៅឲ្យចង់មិនអូយអូទៅឡានឡានទៅលូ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 តើបងតើបងមិនទេលោកអាយទីយើងត្រូវជិះឌួងតែទៅឡានជប់មិនឡើងមកឡើងពេលដែលឡានទៅបែបនេះជីវិតមានតម្លៃកុំចង់មកសាក់លបងជាមួយនឹងឡានអា888អាឡានអូយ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 បងផនបងឈួតស្អីគេហ្នឹងហេតិចឡានពីក្រោយតាមមកទាន់អូយគេតាមភ្ញៀវអស់ហើយអូខេអាបបនេះជីងឲ្យឯងទៅកាត់ខ្សែផ្លាំងឡានវាមិនក៏វាចង់ផ្លាំងកាន់ចឹងអោយយើងចូលទូរស័ព្ទកណ្ដាលឯងទាល់តែយើងទេទៅបាត់ពុះតាច់តាអញ្ចឹងត្រូវតែចឹកហើយអោទូរស័ព្ទមកចឹងអុយក៏អត់បានចូលផងទេអូយអញ្ចឹងក៏មិនបានចូលមកដែរណាអោចឹងបាត់ឯងកាត់ខ្សែផ្លាំងទៅមិនដឹងទេចាំយើងខ្ចីទីប្រះអត់មានទេអោតែយើងមានអុយហើយវាខ្ចីទូរស័ព្ទអីអោដាអោទៀតទៀតទៅពេលនេះយើងមានស្ត្រីរួមគ្នាដែរអុយគូចូលបណ្ដោយទេអូយខ្ចីបណ្ដោយចូលបណ្ដោយទេចូលបណ្ដោយទេជិះមកជួយយើងចង់អុយណែហាមខំគ្នាលើឡានក្រុងរបស់យើងណាបងបើចង់ខំគ្នាចូលលើឡានយើងបងថាអីណាមួយអញបានអើយលុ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 យអានឹងកុំអានលុយអាប់លុយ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 ណាពីរនាក់បាទពីរនាក់ណាលុយអាប់អរគុណរួយរាយបងជួយមកអត់ដែរអូខេអើយយើងទៅឡានបងលុយឡានដែរបងអូយជឿជឿអូពីរថ្ងៃនេះសុខញៀមទេហើយត្រូវតកែជារហូតហ្មងអានេះមកតតលឿនសំនឹងចិត្តរបស់ឯងរបស់យើងនេះជន់ឡើងចង់ភ្លុះទៅដល់ភ្លើងខាងមុខលឺហើយបងអានេះជាសម័យនេះក៏ប្លែកដែរបើកលឿនថាយើងនឹងវាឆ្លើយដល់ពេលបើកយឺតថាយើងនឹងវាស៊ឹកស៊ឹកអានេះអត់ដឹងទេអីថាយើងបើកឡានលឿនរាល់ថ្ងៃនេះក៏ព្រោះតែដើម្បីចិញ្ចឹមកាពះគ្រួសាររបស់យើងណាអញ្ចឹងឯងនេះបងដាក់បាន 1,000 នេះទៅបង 2,500 ទៅមកទេដាក់ទៅបងអូខេលឿនលឿនបងលឿនវិញឡើងកុំទេឡើងកុំទេបងផនផងណាអើលបងគាត់ឆាប់ចតឡានផងទៅបងចាំជូប្រាប់របស់ផនផងអាវីនបានលឺអត់លឺដែរទេអាវីនលឺអត់អាវីនអាវីនលឺអត់អើយអើយអត់ជុំគេស្អីអាអូយបលិជកូនមកគេគេថាគាត់មកទៅណាឡានទៅមកទៅយកជេបានទេចាប់លើហើយបើគេថាគេមកទៅគេអត់គេគាត់មកឲ្យចង់មកប្រាក់ឲ្យមិនគេគាត់មកឲ្យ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 គេបងមកបាក់បាត់ហេអាឡបុនចូលបើអញ្ចឹងជិះទូរស័ព្ទយ៉ាងគាត់យ៉ាងអូយបងឯងបើចំពោះបងរបស់យើងគាត់យើងបែកឲ្យឯងទៅវាអត់លឿនយ៉ាងបែកអានេះបងត្រានេះអូអញបងអីហើយឯងថាយ៉ាងបាក់អូយបាក់បងជុំទៀតបងយូរយ៉ាងបងអានេះទៅមកឈប់អានេះទៅមកឯងទៅយូរយ៉ាងទៀតហើយបាក់ឯងទៅជុំបាក់ឯងប្រាប់ថាថាឯងអូបងបាក់ទៅចាប់បងមកដល់គ្មានអ្នកហើយទេលោកបងបងបងជួយបងឯងនឹងកូនចឹងដែរអូលបងបងកុំអីបងឡានទៅឡានទេអូយអត់មកចង់និយាយម៉េចអាយស្រលឈាមអីស្រលឈាមអីអាយចង់ប្រាប់ស្អីយើងខ្លាំងឯងនិយាយណាបងបងឡានអានអានអត់មកដល់ទេអូបើកឡានអត់មានឡានជួយបងជួយបងជួយបងអូយបងអូយអត់ឡានឡានឡានលឿនៗទៅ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 
ឯងជាអ្នកបកោរឿងហ្នឹងមកបាយយើងស្រស្អីនេះព្រោះឯងនៅលេខដៃប្រមាណទៅហ៎យើងដាក់ខ្ញុំមួយសិននេះចង់ទៅលេខល្ខោនឯណាអាចផាត់មុខអញ្ចឹងចេះហ៊ានចេញមកក្រៅផ្ទះដែរសុំលុយអូបងប្រាំម្សៅអីគេនេះម្សៅមីទៅដឹងអូអៀនខ្ជូតទៀតហើយចប់ផ្លេខាងមុខនោះមួយបងមុខនោះបើកទ្វារបងអង្គុយត្រង់នោះទៅលុយលុយមកឥឡូវនេះជីឡានក្រុងបានហើយហ៎បានហើយបានមកជាមួយសំណប់ចិត្តគាត់ប្រមូលទៅណាក៏ទៅដែរអបអរអាវិស័យឯទៀតហើយហ៎អបអរកាវិមនាខ្ញុំមកជាឡានកោគេដាក់ខ្ញុំក្រប្រាប់ទៅកណ្ដៅអាឡារីពីមកគេដើរជិតសងសាគេអូយអាកូនឆ្កែខ្ញុំសពស្អីទៀតទៅយើងប្រាប់ឲ្យដឹងទៅចុះទោះមុខមាត់សង្សាររបស់ឯងមិនបានពាក់កណ្ដាលជាមួយនឹងយើងផងឯងក៏ត្រូវតែខូចចិត្តវិញជារឿងធម្មតាទេនេះបងមកជន់ខ្ញុំតែម្ដងទៀតនេះបងមិនបានជន់ថែមទេតែយើងក៏ពីតែអញ្ចឹងតែបានតែកុំកត់ឃ្លីនេះគ្មានស្មៀនលេបបីឲ្យលោតទឹកទេក៏មិនចេះទុកមាត់ស៊ីមាត់ទៅสอนให้มีความอดทนผู้ชายไม่ควรกลั้มลำบากลำบนต้องทนให้ไหวหากผิดหวังก็ไม่ควรเสียใจยืดอกสามศอกเอาไว้คนได้ใช่ไหมพ่อยอดชายลูกเอ้ยไอ้นึกใจจะยอมไหมគឺធុងលើធុនខ្លាំងណាស់ឯគូនិយាយទៅពេលហ្នឹងឯងនេះមក10ជាងហើយផ្សាយគេបាត់អស់ហើយលោកអើចាំតិចទៀតមិនទាន់ពេញបាត់ទេលោកអើប៉ូលីសមកប៉ូលីសមកអើលឿនអើលឿនឈប់អត់ណាទៀតលោកអើលោកអើលោកអើចាំក្រាបផងលោកអើពេលហៅមួយទីពេលរត់មួយអើឡើងឡើងអើអើលោកមកបាញ់ជីបាញ់ជីនេះមានតែម្យ៉ាងរត់រត់រត់ទោះបាញ់ជីអីក៏ដោយក៏បាញ់រត់ដែររត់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 ទៅម្យ៉ាងឯងលឿនទៅអូឈប់អូឡាកឡាកឈប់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 អើយតែហើយតែហើយអត់អីទេចៃសុំទៅណែលូកព្រលឹងអស់ហើយពីខ្លួនឡើងលឿនណោអាយ៉ាអាម៉ៃអេហើយស្អីគេទៀតហើយនឹងម៉េចអូអង្គុយទៅអង្គុយទៅលោកកណាមកដាក់បឺតពន្ធោគ្រាន់តែដាក់បាតរត់តាមចង់ដល់ជាដែរនោះអូហូយអូនភ្ញើតិចឲ្យឡានឈប់ដើម្បីដាក់បាតតាមឲ្យក៏មានចាំខាត់ឡានមកក្រោយវិញទៅឯរួចហើយនៅលោកប៉ូលីសចាំលឺអពូនតិចមក
បើចាំស្ដាប់ណាអាយុវណ្ណាសុខៈពលៈប៉ារ៉ាសេតាមុលសូរ៉ាមេរយៈមជ្ឈបមាស្ថានណាប៉ារ៉ាសេតាមុលបិញចិត្តឲ្យនៅលោកបលីអឺរួយហើយរួយហើយតោះយើងងាប់ហើយកាក់ឡានដើម្បីដាក់បាតអូឡានខ្លាំងចាំមកដល់ហើយបងលឿនឡើងលឿនអកូនពីរនាក់អូព្រះសង្ឃជិះហ្វ្រីទេឡើយមន្ត្រីរាជការព្រះសង្ឃគេមិនចូលលុយទេយកតែអកូនគេអត់យកមកធ្វើសង្ឃយូរហើយនៅហ្នឹងបាទគេអត់ដឹងអីភ្លេចឈឹងហើយភ្លេចមែនគេក៏ធ្វើភ្លេចអត់ធ្លាប់ដែរជិះឡានក្រុងអើនិយាយចឹងនឹកឃើញមិនខ្វាន់ជ្រត់តាមកណាមកអត់ដឹងអីហងឃើញតែគុណសេងបោកវាក់ពេញតែផ្សារអាត្មាភ័យរត់តាមមកអូភ័យរត់តាមមកហើយមែនតែភ័យរត់តាមអើចុះពោះប្រមាណឆ្នាំហើយអូ9ភាសាអូ9ភាសាហើយជិះសងខ្លែងខ្លាយមែនអូសួរខ្លួនឯងណាមិននិយាយអីបន្តិចទេអើសិមេតថាសងខ្លែងខ្លាយខ្លួនឯងចេះនិយាយថាសងខ្លែងខ្លាយទៅកោតហើយចុះមានស្គរបណ្ដិជគុណចេះអត់អូអាប្រេតនោះឯងឥឡូវលំអីកប់សេរីគុណមករឿងរស់លុយបាន500លានទេនោះមិនអត់500លានយ៉ាងម៉េចទៅលើអើបាទឯកូនចេះសង្ហាដល់ថ្នាក់ហ្នឹងអត់ទេលបងជិះនៅវត្តសាកេតមិនក្នុងរឿងអូឈ្មោះចេះនេះមានច្រើនណាស់ចេះនៅវត្តសកែនឹងខ្ញុំស្គាល់អូហ៎មែនណោះអូយក្តៅខ្លាំងណាស់ចាយនេះខូចស្បែកខ្ញុំអស់ហើយនេះអូយណែពួកនាងនាងខ្ញុំកំពុងតនាំពួកនាងទៅជិះឡានក្រុងហាញតាមឃើញទេហើយមិននំខ្ញុំទៅជិះតាក់ស៊ីនេះអីចាយនិយាយមិនចេះគិតមែនឯងនេះឲ្យទៅជិះតាក់ស៊ីយ៉ាងម៉េចទៅមានលុយឯណាឲ្យគេបើខ្ញុំមិនធាន់ឲ្យលុយផងណាអូយក្តៅខ្លាំងចង់បាយខ្លាំងណាស់ហើយខ្ញុំចង់បាយខ្លាំងទេនេះបើពួកនាងមិនព្រមឈប់ជឿមន្តាលុយខៃធ្វើដានត្រង់វិញហើយណាហើយចុះដឹកគុណស្គាល់ព្រះសមមហាយិនដែរអត់អូស្គាល់ច្បាស់ណាស់ពួកគាត់អត់ស្លៀកខោខាងក្នុងទេឡានប្រាប់3ដងឈប់មួយចាឈប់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 អូយត្រីតាអូយអើជិះជិះជិះតាឡានមកឡានមកឡានមកនាងត្រង់ឥឡូវឡានទៅណាអាចប្រព័ន្ធឲ្យពួកនាងនាងចាំកុំឲ្យស្រុកគាត់ទៅណាគាត់ទៅខ្ញុំទៅខ្ញុំទៅខ្ញុំទៅអើយខ្ញុំមិនខ្លាចខ្ញុំទៅនេះចាមកទៀតរកកន្លែងឲ្យស្រុកគាត់ទៅកុំទៅតាមឲ្យស្រុកគាត់ទៅណាម៉ែម៉ែគាត់ទៅម៉ែសំឡីទៅអ្នកណាអើគុយតែឈុតអស់ហើយក្រោកឡើងចាក៏បានដែរបើចង់មកចោះរមឡើងទូអស់លេងទៅហើយហត់នឹងត្រូវប្រាប់គ្រប់រឿងមែនមើលសារ៉េដាំត្រង់ឲ្យស្រុកគាត់ផងទៅណាអឺល្អល្អអូយព្រះសង្ឃណាមិនមែនខ្មោចទីករណីសំតោពួកខ្ញុំជាព្រះធីអាចនឹងតែបញ្ចេញសាញ់តិចហើយអត់មានអីស្លៀកមែនទេនាងអើគឺជាតមុនពួកនាងលួចរបស់នៅវត្តហ្នឹងណាតែគុណអូអូមើលថែខ្លួនផងណាមើលសារ៉េដាំត្រង់ផងអូតែកបាច់ជិះចាំអូចាកថារោពីទូអស់ហើយរកកន្លែងអង្គុយសិនទៅណាអង្គុយតែអង្គុយតែចាំឲ្យអង្គុយចង់ចាំស្ដាប់ស្ដាប់ហើយនេះអូអូអេមិនអីទេមិនអីទេអេអរុកចាន់ចៃចៃលួចបន្លំផងហ៎គឺអូលួចបន្លំហ៎ហ៎បែបនេះបានគឺទេលួចបន្លំមែនអត់ឲ្យឈប់ដែរនាងក៏មកចោះប្រកាសខ្ញុំអញ្ចឹងហ៎ដែលមានផតតាមកបញ្ជាអត់កាមេរ៉ាដីណាយកមកផ្លែមើលភ្លាមមកមិនដាច់កាមេរ៉ាទេច្បាស់ហើយនៅត្រង់នេះឡើងរឹងកន្លែងផ្សេងមិនឃើញចឹងផងអូឆាប់តាមកតាមកភ្លាមអង្គុយអង្គុយហើយក៏ចុះដៃទេហាបាទក្លិនជាប់ដៃបាត់ចូលកន្លែងអង្គុយហើយលើករោផងស្លៀកពាក់ចំហឲ្យគេមើលវាអញ្ចឹងហើយត្រង់កន្លែងអង្គុយទៅសាស់ស្អីណែមើលខ្លួនឯងតែខ្លួនមកយ៉ាងម៉េចហ่าចុះណែណែណែតែងខ្លួនមកបែបនេះណាមិនគោរពតកងឡានសោះគួរឲ្យស្អប់ខ្លាំងណាស់វើយរកកន្លែងអង្គុយទៅហើយអូយអូយអូយណាស់ហើយណាស់ហើយណាស់ហើយចុះទៅលឿនឡើងហើយចុះលឿនឡើងហើយណែហើយអូដូហូដូចាំតាទៅជួហើយមិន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 
รวยให้นะลานมาดอลให้จังจังเนี่ยลานลานเปียจำนวนมอลบางกะปิมาดอลให้เอาฉับลานมาเลยล่ะเอาเลยล่ะลานมาให้เลยเอาเลยล่ะจับพ่อจับพ่อลานมาลานมาเลยล่ะเช็คจำนวนละบ้างเฮ้ยไม่ก็มนุษย์ทอมมันเอาไกลขึ้นไปกุยจังไกลเมียนอังกุยจังซ้อมไม่ก็มันกุยเฮ้ยจับจับได้เขียนแดนไอ้นี่ข้างหนึ่งขยมเรื่องไอ้แม่เนี่ยมันดังขยมสมตัวอัดฟังดิเจจะบุญแต่ด่าดังมันดังสู้พ่อกบบาทไว้เอ๊ะเธอไอ้หนังตอบมาสักตอบไอ้ก็ตอบแม่ตีหมกหลังห่อปนังหายหนุ่มหายสะอาดได้อัดเจ้าสะอาดคลังงานเนี่ยหมกห่อสะอาดจนนี่กับใบไอ้ตาย ถ้าจะไอ้กับใบอ่ะนี่ก็ได้ชกคำโบราณละบ้องดับยีทันทีไม่ก็คิดดังตามแบบยิ่งหลังทีเดียวคิดดังอย่างไม่หมดเลยโอ้ยใส่เดียวใส่เดียวใส่ไหนตบเอ้ยสั่งมาสั่งมาไอ้กวางโจตามไปด้วยที่โยโจตามพวกคุณบอกบอกไงหลังตั้งมาจับบ้าเป็นนักกูที่เราไปเฮ้ยอาไม่ตัวจัดมาแล้วเนี่ยอาจัดสตอร์จัดตบไอ้อาไม่ก็มาช่วยคลิปบอลเตอร์ช่วยบอกช่วยเปรี้ยวเปรี้ยวอามาเลยบอลเลยว่าเลิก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 มึงไปเนี่ยโอ้ยเลิกแล้วแช่มันอักษรกันนะช่วยเตะไอ้คนไทยนึงเนี่ยคือหนอนส่งไปแต่มนุษย์ชกุลก็มันจะช่วยได้กันนะชกุลเตะหรอกไอ้กันนะมาประลองเฉียงเดี๋ยวไว้ชั่วโมงไอ้บ้านติดอับซาก้มปูสมอแช่เจอจ้าอ้าวจำใจนานนั่งเอาเจอมาเชื่อเรียนจะเรียนจ้ากี่ตัวแต่อยู่เติบสีอ่อนบานนะเปย์กี่ตัวแต่อยู่เติบสีอ่อนบานชีวาเพราะสมองบานตรมตายมวยกระดาษมวยกระดาษแต่เราไอ้ภาษาเตน่าปองสำลันชุบเพิ่มเจอจ่าเจอจะรับตัวแจ้งเลยจ้าพ่อท้ายมันไม่จะสวาปาฮีด้วยได้นะได้แบบคุยเปียงเพลินเถอะเนี่ยเจ้าใจใจคุยอักโอนะไอ้ลานไอ้นึงเลยประมาณนึงถ้าทุกนักครุบอย่างมองเอ้ยกลมละอู้มือตะขมมไปละเอ้ยชีวิตมนุษย์มีน้ำลายสมาคเนตาตะอ่อนนึงเฮ้ยอ่ะขมอยจะเงาล่ะเพื่อใส่นึงลุกไปเรื่องยืนจองงอมอย่ามาช่วยตัวตอบตื้อเตเป็ดปากใส่ขี้ตื้อเตาปานเมื่อใส่ก็ชื่อจึงเฉินหมกหน้าหมกเอ้าจึงเงือบหาหิจึงเงือบตึกนมปลายจึงเงือบเบ็ดโดสมเป็ดชิมลางขั้วหายมกไอ้นังกาใส่นิ่งกาใส่สาหุงสาเนินนะสาขนงกุโอ้ตามสำรวจชุบสู้เจดาเขาหนึ่งเฮ้ยขบานตะกรบเลยบักมาอยู่หายไม่ก็มาเอายืนตามตอนช่างไว้ไอ้ยี่เสียไอ้ยะไอ้ยี่ลื้อได้มาพลายยืมสลอยทำไมไม่กายจังปนังคณีตามพลายได้อ่ะไอ้จ้องซาจะเมื่อนานึงอาจจะไรอาซาจะมวยระบองนะยืมเบาลานครงตั้งเป็นไม้เออไอ้เป็นตัวมาจุกนี่แม่อะไรงื้อโอ้โหช่วยยืมมาได้คลายดิจัดการเลยยืมนี่ปนังลามทางไปเนื้อขนมปูไม้ระบองยืมไอ้น่าไอ้เตรียมแก้วชิดเปียห้าวเตอร์นำไปชโลมือกุลลาระบองยืมนะก้นแช่บาดสำเร็จหน้าบาดครอบเลยเย้ปรับใส่ไอ้ดังชาติใส่บางยืมด้วยอันดังก็มาช่างอ้วนอ่ะไอ้ชุบยีอัดบานกาให้เตรียมรวมมาปนังชิมวยยืมเพลียมากับใบอัดไส้เมืองนี้เนี่ยไอ้หลับคอนบังคอนนะใจจะพายนะกระจกเตอร์นักปอมนักปอมใส่ใส่อุ้ยจำนักเรียนจุกขณีเตียนนะนักปอมนักปอมนักปอมมาเลยจะตื่นเตี๋ยจึงคนเยอะเลยโอ้ยขอเตอร์อุ้ยแต่ถอยนะปากเปียมวยปากเปียมวยปากเปียละบอลได้ชมต้นฮะปราบตะกงลาระบอลเนียมพองนะชีวิตมีน้ำไรแล้วกำจังซาระบอลชิมวยน้ำพองบล็อกเกอร์นะโอ้ยโอ้ยก็ตามเขียวนะตัวมันช่วยใหญ่ๆนึงได้ยังเดี๋ยวไอ้บุญจะชนะจอมพนังชิมวยเยอะเออข้าวยิงท่าวินซอฮอกเอาไว้เฮ้ยมันจะบอกคอนแต่หายนานแล้วบอกคอนเลยชาลามอนนี่ก็จะจ้ะนี่ซอเดี๋ยวก่อนสกายโดนไงมาเท้าใจลานเตอร์
ចំពោះយើង3ជួអត់ទៅហើយអ្នកដំណើរទាំងឡាយជាទីស្នេហាដល់ពេលវេលាដល់រំខុតហើយ Let's go ចាប់ទៅមកទៅផាអូលឿនលឿនលឿនមកហើយលឿនមកទៅហើយលឿនអូចាប់ចាប់ចាប់បងផនជិះម៉ូតូឡើយហើយឬឡើយនេះជន់ញាក់ទៅហើយខ្ញុំជឿជាក់លើបងថាបងខ្លួនឯងអូនេះហើយលើបងកុំឲ្យបានមកបងលឿនលឿនលឿនឡើងបងលឿនវ៉ាវខ្លាចអីណាបងនៅនឹងហើយបត់មែនល្អទេកាមិនមែនទៅលើគិតទេឲ្យចូលឯងវិញបាទសុំតែតាមបែបតាមនេះទៅជាតវិញសុបាយជឿទៅអូយអូយអូយមកគេឲ្យមកគេឲ្យមកគេចាប់គេមកឯមានពោះឬក៏អត់ហ៎អូយគ្របលេខបាតឲ្យទៅលើអីក៏ទៅទៅអើយអូយម៉ែអើយម៉ែពោះចឹកហើយលេខកើតជើងត្បូងអ្នកណាក៏បានដែរជួយផងពោះចឹកខ្លោកហើយពួកចក្រខ្ញុំហើយជួយផងជួយផងជួយផងណាក៏បានដែរជួយផងជួយផងបានតែបកាច់ណាស់ជួយមិនបាញ់ដល់ហើយទៀតទៅជួយជួយផងអូយអូយអូយលោកផងឡើងឆាក់ជួយឲ្យណាណាខំឡើងទៅមើលទៅមើលជួយជួយជួយអូយឡើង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 ជួយគេផងឡើងអត់ចុះទេមិនដឹងអោហើយវាដែរដឹងស្អីខ្លះអត់យកពោះមកលេងធ្វើស្អីនឹងអាមានយកមកលេងឯណាអាពោះនេះវាចឹកខ្លោកទៀតគេគេហងខ្ញុំរាញ់ឡើងហ្នឹងអោស្អីទៀតមកទៅមកទៅអូយទីពួរទីឯងទៅមកទៅមកទៅមកជួយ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 មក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 យកយកជួយជួយជួយអត់ខ្ញុំសុំឲ្យខ្ញុំខ្វះពីដៃឯងទៅមកទៅទៅមួយអូអើយយើងចូលមកបាយតែមិនចាញ់ទេខ្ញុំធ្លាប់ធ្វើប៉ែតោះខ្ញុំជួយបងជួយទៅខ្ញុំជួយណាបាមិនចាញ់ទេក៏បានតែអត់សិនហើយចាំទាញចេញមកវិញអូអូខ្ញុំទាញហើយណាអូអូយប់ក្បាលពស់នៅដល់ក្បាលងុយរបស់កណាចាចាំខ្ញុំជួយបិទជាតិពស់អើយអូយ
អឺមិនអីទេតែញោមពួកឆ្លាតអត់មានពឺផងនឹងអោហើយដាក់បើចេញមកនឹងទឹកស្អីពឺរបស់ខ្ញុំហើយនឹងអើយសំមុខមុននឹងបើមិនសួរទេមានជីវិតតែចូលដល់កក៏មិនដឹងណាលោកបងផនទៅរួចអត់ហ្នឹងពោះចឹកនោះគឺវាមិនអីទេប៉ុន្តែដល់ពេលដែលនេះបើពឺហើយនោះអស់លីញោមអងបើឡើងខោះយកគ្រែមកយកគ្រែស្រីមកអើមកចាប់ឡើងមកចាប់ឡើងមកអើបងឡើងមកមកបងទៅយកអីវ៉ាន់តិចសិនណាអត់ជួយគ្នាជួយគ្នាមកជួយគ្នាមកអលីឡើងជួយអូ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 យអើយតែឲ្យធ្វើស្អីនេះអើយចាំខាងលើមកជួយគ្នាជួយគ្នាឡើងលើមកពីចូលឡើងខាងលើលឿនជួយគ្នាមកជួយគ្នាជួយគ្នាអូចាំខាងឡើងឡើងទៅអូយជួយផងជួយផងអូយពូមែចាក់ខ្ញុំមកជួយផងពូហេតកខ្ញុំមកហាមចាក់ជើងណាបញ្ញត្តិជើងចាក់វិញវើមានអ្នកចេះបើកឡានទេអូយគេសួរថាមានអ្នកចេះបើកឡានខ្លះទេចាគេចាំខ្ញុំមិនបើកបានចាបើកទៅនំនៅរបស់ទៅចាចាតាមានទេបងជើងមានសពយ៉ាងណោះសួរតែឈួតអត់អោះចាមែនហើយចាអូប៉ែបរួយក្រៃទេទៅបាយទឹកឯដាលអូសុំតូនអាចារ្យតំមតដល់ពេទ្យឲ្យខ្ញុំរំរបួសឲ្យសិនតើណាព្រោះថារបួសជ្រៅគួរសំអឺៗទៅបាយពីឲ្យបន្ទប់ឲ្យចប់ប៉កណាកាត់ស្អីដែរចាឬតោប៉ាងាយណាស់យកខ្សែមរិតឲ្យគេទៅបានហើយអូយសំបើកសំបើកមើលអានេះឈួតទេមនុស្សនៅឡើងពេញនឹងណាគេមិនឃើញរបស់យើងទៅហើយទេអីវាហាមឡើងស្ពល់គួរចង់មើលត្រង់ណាទៅអាសំតោះគ្រាន់តែចង់ឲ្យមានសាក់សែងទៅអូយមិនបាច់ទេចាំយើងស្រាក់ខ្លួនឯងតែទៅបងទៅស្របស្របណាអឺស្របចាំខ្ញុំសម្អាតមេរោគឯងអើយយោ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 តែអីចាសម្លាប់មេរោគអីនេះសម្លាប់មេរោគឬមកចង់សម្លាប់ខ្ញុំអាលេចាក់ទឹកបងបានហើយរំលោភបានហើយណាសូមពាក់ស្រាមដៃសិនដើម្បីអនាម័យពាក់មកខាងទៀតសិនអូយអូយសំតោសំតោណាបងមកបានណាបងអូយអាមិនក៏មិនពាក់លឿនទេចាំដេកឲ្យអូយអូយសំបុកឲ្យលួយលោកយើងឲ្យឈប់សិនណាឈប់ចាំតិចណាសំតោណាឲ្យមានថ្នាំស្មឹកដែរអត់ចាំតិចចាំតិចសំតោណាខ្ញុំសុំផ្សេងតិចចាំតែអូយអាយនេះចង់ធ្វើស្អីនេះវាស្ពឹកនឹងណាអូយស្ពឹកស្អីចង់ចង់ងាប់ហ្នឹងនៅមិនតាន់ស្គៀមទៀតទេអូអាយទៅទៅអាយទៅហើយហើយហាត់ទួគ្នាលើណាមានតែរបបអាចជិះកត់ថងជិះកត់ថងអូបានហើយបងសុខស្រួលទៅតែជិះដល់ពេលដែរបងណាទ្រាំទៅទៅត្រាំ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 អូយក្បាលយើងក្បាលយើងអូយធ្វើចិត្តចិត្តសិនទៅដល់ពេលដល់ហើយគ្រូពេទ្យពូកែដាប់បាតអូយអរគុណចាគ្រូពេទ្យចាអសាលៀងផងលៀងតែរហូតហ្នឹងថ្ងៃនេះវាបែកញើសខ្លាំងមិនមើលតែប៉ុណ្ណឹងទេធំខ្លួនមហីតមហីតទៀតតែកាត់បោះចោលអស់ឆ្កែទៀតឥឡូវអូយធំខ្លួនជាប់ច្រមុះហើយអោប៉ុណ្ណេះឲ្យមករុំក្បាលយើងធ្វើស្អីហ่าយើងហាមផ្លោកឲ្យមិនក៏មករុំក្បាលយើងស្រាយយើងស្រាយវាចេញស្រាយទៅស្រាយទៅធ្វើអីនោះមើលមុខទៅទៀតទៅទៅមើលសក់ហ្នឹងហើយលើឡើងទៅទៅបើឡើងទៅតែអាចារ្យតែឲ្យតាចង់ឲ្យមនុស្សងប់យ៉ាងម៉េចខាន់តិចតិចតិគុណខាន់ទីខាន់តិចស្អីទេព្រមហើយណែអូបតាពីតាបាយបាយអញ្ចឹងចាញ់ហើយតាប៉ែអូយបើចង់ទៅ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 អាចាំតិចណាលោកគ្រូតាំងតិចទៀតហ្នឹងគឺលោកគ្រូកុំក៏ស្រាប់ដដែលទេងាប់គឺតិចទៀតដល់ពេលហើយអូយអត់ចាំបាច់ទេគាត់ជិះបាត់ទៅខ្ញុំផ្សេងបើចិត្តទៅអីបានលឿនទៅបងមនុស្សជិះស្រាប់ហើយតែអាពីតាទឹកជួយឲ្យបន្ទូលទួលក៏ចាប់ឡាប់បន្ទូលបន្ថែមអូយយកទៅអាកែយកបាក់ទៅឯបាត Yo, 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 yo,
លោកបលិអស់ហើយអូយបងអត់បងអើយអូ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 យញោមញោមមានមនុស្សស្លាប់អើមានមនុស្សស្លាប់អូយអូយអូយយកខ្លាចខ្មោចដាក់យកខ្លាចអើយយកចេញអើយយកចេញឡើងមានដង្ហើមហើយអូស្ដាប់មានអត់ហ្នឹងស្ដាប់មែនហ៎អើយខ្លាចក៏មកអោយគេមកអោយអូយអាចេចាញ់តើយីបញ្ញាទៅមន្ទីរប៉ែអើយអូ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 យបបិរអត់ហ្នឹងអើអាយនោមជើងឡើងឡាឈួតស្អីគេនេះមានបញ្ហារហូតត្មងរឿងចកកាត់ឡើងនោះវ៉ាយគូតែផ្ទះលេងហ្គីតាវិញល្អជាងអើម៉ាក់ជើងជេរឬក៏អត់ទេនេះទីដៃអត់ដល់ជាស្លាប់មែនឬក៏វាធ្វើស្លាប់នេះនេះអាយអូបងទូរស័ព្ទបងបាញ់អាយលុយទូរស័ព្ទជាងមែនទេបាទអូយអត់ទេអត់បានលុយទេគឺបងធ្វើជ្រូកតែហើយទូរស័ព្ទបងនឹងខលចេញបានដែរអត់បងអាខ្ចីទៅខ្ចីអត់បានលេខទូរស័ព្ទប្រមាណខ្លះទៅ088 333 333 ការ៉េ8ការ៉េ8អត់នេះអង្គុយខាងមុខទាំងអស់ទាំងអស់ហ្នឹងចូលណាខាងមុខទៅអើកណ្ដឹងចុចកណ្ដឹងទៅអរគុណធំធំលបងខលឲ្យអត់ដែលលើកទេចុចកណ្ដឹងទៅចុចកណ្ដឹងទៅបងចុចទៅខាងមុខជុំជុំអត់លើកទេអូអាយបងទេតាប្រាគេបងលេខ0888 3ដងករ៉េ8លេខអ្នកណាគេលេខអ្នកកាត់ខ្សែហ្វ្រាំងឡានទូអីអូហេកាត់ខ្សែហ្វ្រាំងសួយហើយបេអូយអូយកាត់ហ្វ្រាំងឡានអូយអូយកាត់ប្រឡានអូយអាយកាត់ហ្វ្រាំងឡានទៅខ្ញុំបានកាត់ទេហ្វ្រាំងវាដាច់ខ្លួនឯងទេភ្លើងក្ហមហើយលេខ1ហើយលេខ2តែកងបាអក្រក់លេខកូន40ការិយាល័យកណ្ដាលមានរបូតខនម្នាក់សំឡាញ់សង្គ្រោះបន្ទាន់មកលឿនសំមកលឿនមកលឿនជាបន្ទាន់អូយអត់ទេអត់ទេអត់ទេបាសម្លាញ់ជាបន្ទាន់ទៀតហើយឯងធ្វើចិត្តរឹងមាំឡើយអូយកុំបារម្ភអីខ្ញុំបន្ទោខត់ត្រែបើងាប់មកស្អប់ខ្លួនណាត្រង់យកកភ្លើងមកតាមឲ្យពីគ្រោះថ្នាក់បណ្ណាទេអ្ហាឬមួយក៏ឯងជាចោលប្លន់ធនាគារឬមួយក៏ឯងជាចោលចាប់ចម្រិតក្មេងមកឯងជានរណាហើយដែលក៏មានកភ្លើងកាន់បែបនេះចុះយ៉ាម៉េចឯងចង់ងាប់មុនគេអូយអាក្មៃខ្មាលក្រនបោអូយបានហើយនៅបាទបាទបាទចិត្តចាស់ញ៉ាំទៀតទៅអស់គ្នានឹងក៏ស្ងាត់ដែរហុយញ៉ាំទៅព្រោះអីហើយអសក់ຕົងណៃនេះភ្ញាក់ស្អីនេះតែទៅភ្លីទៅថាប្រាំងណាច់តែទៅការដែលខ្ញុំហៅអ្នកទាំងអស់គ្នានៅក្នុងពេលនេះណាគឺខ្ញុំត្រូវការការជួយពីអ្នកទាំងអស់គ្នាខ្ញុំតាមរកគេគ្រប់ទីកន្លែងអស់ហើយតែនៅចាប់ខ្លួនគេមិនបានសោះលោកឌីជួយនិយាយឲ្យបានច្បាស់ផុសការដែលខ្ញុំហៅអ្នកទាំងអស់គ្នាមកប្រជុំពេលនេះគឺត្រូវការជួយណាយល់ហើយណាកថាលោកឌីមកគាត់ចាប់បានប្រតិការងាររបស់លោកឌីហើយមានរឿងអីគេប្រាប់ខ្ញុំហ៎គឺខ្ញុំចង់ជម្រាបលោកនេះថាការមានប្រសាបិចខ្ញុំចាប់ពូវាបានមួយហើយសល់របបអ្ហាវ៉ាវ៉ាវទៅមកសាយមិនព្រមប្រាប់ខ្ញុំហ៎កំពុងបញ្ជូនកំពុងជូនអុយងាប់ឯងងាប់ងាយងាប់ខ្ញុំបានដំណឹងមកថានៅទីស្នាក់ការមានក្បាលដែរណាកំពុងប្រាប់លោកនេះដែរថាមកក្បាលទៀតនៅក្នុងបន្ទប់របស់លោកនេះហើយពិតមែនហ៎អត់វាទៅកន្លែងដាឬហើយហើយស្គីមស្គីមស្គីមដល់ស្គីមអត់បាទបាទដល់ស្គីមខ្ញុំជួបហើយអើឃើញហើយដឹងនេះអីនេះស្គីមនេះស្គីមកុំណាស់គិតអើគិតអើ
អើឈប់នៅស្ងៀមណាស់នៅស្ងៀមនៅស្ងៀមនៅស្ងៀមស្ងៀមកុំគេចកុំគេចណាកុំគេចឈប់ឈប់អស់បាល់បានអាលោកឌីយម៉េចអូឃើញហើយឃើញហើយតែគេគឺព័ត៌មានលឿនហើយព័ត៌មានទៅធូរទៅត្រាក់ទៀតអើយឈប់ឈប់អើលោកឌីយទៀតយ៉ាម៉េចយើងបានទទួលទូរស័ព្ទពី911មានឡាន8 8 8បើកដាច់ហ្វ្រាំងនៅផ្លូវរដ្ឋឆ្នាប្រមហួយហ្វាកជួយទៅប្រាប់អ្នកនៅក្នុងឡានទាំងអស់នោះណាថាតាំងស្មារតីឲ្យបានល្អទៅបន្តិចទៀតនេះយើងនឹងឲ្យគេទៅជួយហើយឥឡូវនេះសូមចាប់ពុកគេប៉ុណ្្នឹងវាធ្វើតាមបារាយអើលោកនាយខ្ញុំថាតើឥឡូវតែប្រងទៅទៀតយ៉ាម៉េចហើយក្រៃលោកទៅតាមផ្លូវខ្ញុំចាប់បានច្រើនជាងលោកព្រោះថាវាទៅលាយជីខ្ញុំក៏បានជួបមកជើងក្បាលដែរទៀតខ្ជូតខ្ជូតដល់លោកនាយទៀតទៀតទៀតទៅពេល1500ទៅ1600 per second លុយកប់លូរបស់លោកនាយណ៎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 ផោសេដនថប់គេមកណែគេចាប់ចោទទៀតបាទបាទអរគុណលោកប៉ូលីសគ្រប់គ្នាធ្វើចិត្តឲ្យស្ងប់ណាហើយក៏ស្ងប់អារម្មណ៍ឲ្យបានល្អពេលនេះលោកប៉ូលីសកំពុងតែចាប់ថប់គេមុនអូយឈួតទេឯនេះប៉ូលីសកំពុងតែរកវិធីដើម្បីមកជួយពួកយើងអូយអូយទៅពេលនេះឲ្យយើងគិតទៅយ៉ាងម៉េចទៅយ៉ាងម៉េចទៅយ៉ាងម៉េចទៅយើងយកផ្លាប់ខ្លួននេះឲ្យខ្ញុំទៅលោកអ្នកអរគុណមិនចាំតែទៀតទៅបានទេតែមានប៉ូលីសគេមកជួយពួកយើងហើយឥឡូវនេះគឺប៉ូលីសមានមុខសញ្ញាច្រើនណាស់ដែលត្រូវធ្វើការណាមួយទៅចាប់ចោលណាមួយចាប់អ្នកគ្រឿងញៀនហើយដើរទាបំណុលពួននៅតាមភ្លើងស្តុបចាប់មួយសវត្ថិភាពចាប់ពួកបណ្ដាម៉ូតូហើយរឿងក្តីធំពេលនេះគឺចាប់ផូខេមុនផូខេមុននឹងតាមចាប់ចងប់ចម្រត់នេះសិនតែតាមានលឺសម្លេងអីដែរទេអូតានេះទីបានជិះទៅក្របបាយតែចាំបាច់ទៅអើឥឡូវនេះដល់ពេលអ្នកទាំងអស់គ្នាឃើញវិបាករបស់យើងហើយតើវាលឺសម្លេងអីទៅគ្រប់គ្នាតក់តិចតិចតក់អើយអើសម្លេងនេះលកាត្រឹមត្រូវនេះជាសម្លេងនេះលកាដែលយើងបានបង្កប់គ្រប់ម៉ៃកំណត់ទៅទីនៅក្រោមឡាននេះអើយអូយម៉ៃអូយវារត់ទូប្រមគ្នាគ្រប់ពេលតែមួយប៊ូមអរិបឡាគ្មាននរណាគ្រប់តើដាក់ត្រឡប់ទៅផ្ទះវិញអើយអត់ទេយើងមិនដល់គ្រប់បាយទេហើយយើងក៏មិនកាត់ផ្លឹងឡានដែរចាំមុខពួកយើងបាត់បាយឬទេឈីតអើយនេះគួយមិនដែរនេះឈីតឈីតអាចគុតនឹងបើមុខយើងហ่ะអាចជាមិនអាចកថាបានដែរយើងមិនដែរមិនជួយវារែកអើយអើយបកបកវាវាគ្រាកកខ្ញុំហ่ะមិនក៏ឲ្យមើលមុខយើងហើយមើលមុខយើងណែនតាអើនិយាយបែបនេះចាំមានរឿងមែនទេអើយអាសាត់នេះវុយមិនអាយធ្វើអញ្ចឹងអាយចង់សាច់ជាមួយយើងជិះយើងអាសាត់ផងអាយចង់យ៉ាងម៉េចអើយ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 ដល់ហើយអាពួកតាគួតទាំងឡាយអើយស្រាប់អើយក៏ចាប់ចុកក៏ចាប់ចុកបើក៏យកមកខ្ញុំប៉ះប៉ូលីសខ្ញុំចង់ទៅប៉ះទូរទស្សន៍តើបែរទីស្នាក់ការបាំងពីទៅអាយចាំមើលតើអាចចាំមើលអាចមើលនឹកឃើញហើយអាយមានទេដែលវាយគ្នានៅលើឡានក្រុងរបស់យើងហ្នឹងយើងសង្ឃឹមថាទៅពេលដែលឯងចេញមកវិញឯងនឹងខ្លាចជាមនុស្សល្អនឹងគេណាបាយបាយយ៉ាងជាយើងចឹងយើងឈ្នះរង្វាន់យុវជន7ឆ្នាំជាប់ជាប់គ្នាវិញនេះហេអាយុវជនមកដល់ឆ្កែបានទៅចាប់ពួកអាការសំណល់សង្គមនឹងបញ្ជូនឲ្យទៅតាមខេត្តដាច់ស្រយ៉ាលនៅព្រៃភ្នំទេវើយអូយស្លាប់បាត់មែនអូយទីនេះហើយបើយើងចុចទូរស័ព្ទត្រង់បែបនេះបែបនេះពេលដែលក្រោះម៉ែកវាដំណើរការពួកឯងនឹងត្រូវស្លាប់ទាំងឡានហើយយើងនេះត្រឡប់ទៅផ្ទះដេកអេះពោះធ្វើប្រកើតែចុចវាហើយបាទចុចហើយចុចហើយឈូតទៅអីបាលឺហើយមែនទេបាលឺហើយលោកអើយសម្លេងម៉ាស៊ីនអាប់លើយស្ដាប់ប្រងទៀតលោកអើយស្ដាប់លឺហើយសម្លេងស្អីគ្រប់បែកឃើញអូយអត់បានទេបន្តបបោទីគ្រប់បែកនឹងដំណើរការអាចមានបន្ទូលឡើងហើយជឿនមានពេលមីក្រូបាយទៀតផងត្រូវហើយទៀតត្រូវស្លាប់ទាំងឡានតែម្ដងនោះក៏ឃើញដូចលោកដែរអញ្ចឹងយើងត្រូវឲ្យឡាននេះបើកឆ្ងាយពីតំបន់យើងឲ្យបានឆ្ងាយបំផុតខ្ញុំថាយើងគួរតែបើកផ្លូវឲ្យឡានទៅកន្លែងដែលមានវាធំទៅហើយធ្វើការរំដោះពួកគេចេញពីឡានបន្ទាប់មកស្នើសុំជំនួយពីពួកយោធាបន្ថែមទៀតដើម្បីឲ្យមានសុវត្ថិភាពបានខ្ញុំថាទៅប៉លីសយន្តហោះដនមឺឬក៏ប៉លីសយន្តហោះសុវណ្ណភូមិក៏ល្អម្យ៉ាងដែរព្រោះទីនោះមិនមែនជាតំបន់របស់ពួកយើងយ៉ាមិនមកពីឯងគ្មានគូក្បាលនិយាយស្អីបន្តចេះគិតទេបាទជិះវិញចឹងនោះឯងបងលោកអ៊ូអីទៅពេលហ្នឹងអាឈឺទាំងអស់គ្នាហ្នឹងហើយអើអូយមកឯងទៅត្រូវស្អីហ្នឹងអាជាប់ពេញតំបងហ្នឹងអើអាបែបហ្នឹងអាយើងសង្ស័យឯងជួបហើយតាំងពីឯងឡើងមកជិះឡានក្រុកនេះឯងមិននិយាយអីបំបត្តិតរសោះបងមានរឿងស្អីអាគឺកូនប៉ូលីសព្រួតបាយខ្ញុំហ្នឹងអូមានគេព្រួតបាយហើយជួយឯងទៅទ្រាប់ឲ្យគេព្រួតបាយធ្វើស្អីទៅអាអើអាចជួយឯងលោឡានស្អីទៀតហ្នឹងហ៎មែនហើយហើយមិនឃើញមនុស្សពេញឡានទៀតអីហ្នឹងហ៎អបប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 
បើពេលដែលបងនេះរត់ចេញពីឡានក្រុងនេះបានពេលណានោះណាបងរត់ប៉ះពួររបស់បងនេះទៅព្រួតវាយអាកូនកូនប៉ូលីសនោះវិញដើម្បីសងសឹកអាបូតនៅមិនតាន់គ្រប់ទៀតអ្ហេសូមជម្រាបជូនសម្រាប់អ្នកដំណើរកាតការដាច់ប្រាំងឡាន888ដែលមានអ្នកដំណើរជិះនៅក្នុងឡានឡានដាច់ខ្សែប្រាំងដែលជាហេតុមិនអាចឲ្យឡានចតបានខណៈពេលនេះឡានកំពុងតែបើកមើលផ្លូវរាប់ឆាដាននៅមជ្ឈមណ្ឌលវប្បធម៌តាមរបាយការណ៍តែកងឡានឈ្មោះថាផលវាក់កឈុនឈឿនសម្រាប់ការកាតឡានយ៉ាងណាទៀតនេះសូមជូនជម្រាបជូននៅពេលក្រោយអាយហាត់ការស្អីខ្លួនស្អីអស់បើសូមបណ្ដោះបន្ទោសស័ក្តិសិទ្ធិទាំងឡាយជួយបងអត់សិនខ្ញុំរួចជីវិតពីពេលនេះបានខ្ញុំរបួសមែនតើអើអេហើយនេះសងខ្លាំងខ្លាយទៀតណាហើយតែយកជីវពោបានពីណាមកទៅទៅញ៉ាំផ្សារហ្នឹងអោដឹងអត់ថាវាខុសណាដឹងតើដឹងហើយធ្វើស្អីប៉ុន្តែលោកបងកណានេះចង់បាយពិតមែនបានរបស់មកទាំងអស់នោះកណាមិនដាច់យកទៅលក់ដូរណាទេយកដល់ក្មេងៗក្រីក្រនៅសំណងអាណាធិបតេយ្យទាំងអស់ហ្នឹងអោក្មេងៗទៅដល់អស់ហើយកូនមកអមមកដល់ហើយមកហើយមកហើយមកហើយអោហូបទៅកូនហូបទៅហូបទៅណាអើកុំភ្លេចណានាំគ្នាតាំងចិត្តរៀនសូត្រណាកូនណាមានរបស់ហូបហើយនាំគ្នាតាំងចិត្តរៀនកុំដើរលេងដើម្បីកុំឲ្យពុកម៉ែនឹងពិបាកហើយចាំអ៊ំនេះទៅយកមកបន្ថែមទៀតណាអ៊ំទេឯងនេះគ្មានកម្ដៅបែបទេរបស់រស់ស៊ីនឹងច្បោះជីពោឯងនេះសອບតែចុះនឹងរូបផ្លែសាសនានេះមិនដឹងថារស់ស្លាប់ឬក៏អត់ទេនេះសំខាន់តែចុះលើកដៃស្ពះខ្វាយណាយើងមកបានសម្រាប់ប៉ាមកឯងណាមកជាយើងបាច់បាច់បែបនេះអូដើរមិនចិត្តទៀតមិនគួរធ្វើបែបហ្នឹងទេអ៊ំណាចាំយើងចាត់ការវិញដាក់ឲ្យសពមុខរបស់លោកអើខ្លាញ់ខ្លាយអូយអាឡាប់ជ្រាប់ចង្កេះក៏មិនព្រមប្រាប់កាលដែលមនុស្សយើងធ្វើល្អហើយមានគេមកថាប្រាប់ថាយើងខ្លាញ់ខ្លាយកុំប្រកាន់ជាមួយនឹងពួកគេអីគេបានតែនិយាយទេហើយមិនបានធ្វើអ្វីដូចមាត់ទេបាទហើយគឺដូចជាលើរ៉ូប៊ីនហ៊ូតយកពីអ្នកមានមកឲ្យអ្នកក្រកាលដែលមនុស្សយើងតែខ្លួនស្អាតស្អាតពាក់គ្រឿងដែលថ្លៃថ្លៃមិនអាចបញ្ជាក់ថាគេនឹងជាមនុស្សល្អនោះទេការគិតដែលល្អប្រកបត្រូវបញ្ជាក់ដោយទង្វើសាធុអើយមើលទៅរូបរាងឯងមិនសមជាមនុស្សល្អសោះនិយាយត្រូវគួរតែបួសបានហើយយើងធ្លាប់បួសម្ដងហើយបើចង់បួសម្ដងទៀតយើងខ្ជិលឡើងភ្នំវិហារតោះបងតោះចាំទេអឺសំតោផងម៉េចចាបាទបីជាមួយជាមួយអើយសំតោមនុស្សយើងនេះណារស់នៅលើលោកតែមួយទេគាត់តែធ្វើល្អដាក់គ្នាទៅវិញទៅមកព្រោះពេលដែលស្លាប់ទៅគឺយើងមិនអាចយកអ្វីទៅជាមួយបានទេហេដាក់សពឲ្យបានល្អទៅមែនហើយហេអត់គ្រប់សពអីសោះហើយនេះនៅតែម្នាក់ឯងទៀតអើយបងអស់មៀបងអស់បងអស់មានឃើញព័ត៌មានប្តីខ្ញុំហើយនៅឃើញហើយរបស់ជួយគេផងណារបស់ត្រូវតែជួយគេផងជួយគេផងណាបានឥឡូវនេះមេបងមកជាគេមើលហើយណាខ្ញុំផ្ញើផងណារបងខ្ញុំអណិតគេណាហើយប្តីម្នាក់នេះខ្ញុំស្រឡាញ់ខ្លាំងណាស់មិនបារម្ភទេប្តីប្អូនក៏ដូចជាប្អូនប្រុសបងដែរបងស្រឡាញ់ដូចគ្នាអស្មានេះមិនដឹងថាបាត់ខឹងជាមួយខ្ញុំហើយនៅទេដែលខ្ញុំមិនរើសយកប៉ារើសទៅនៅជាមួយនឹងអាបងផននោះណាអូកុំបារម្ភអីប៉ាជឿណាសួរពីឯងរាល់ថ្ងៃរាល់ថ្ងៃហ្នឹងសួរអីខ្លះតើបងសួរថាមានអីហូបប្រអត់ដែលទៅនៅជាមួយនឹងវិញហ្នឹងនោះបងវាជារឿងរបស់បេះដូងវារើសមិនបានប៉ិតមែនណាបងផនគេឆ្លាតគេសង្ហាគេមានទេពកោសលបញ្ជាក់ថាឯងស្រឡាញ់បែបនេះអញ្ចឹងណាក៏ខ្ញុំត្រូវផ្ញើបងផនណាបងណាជួយគេផនណាបងអូណាយើងមានលុបស្នាមសាក់ឲ្យនៅខាងនោះគេសាក់លុបរីឲ្យណាចាប់លុបទៅជួយស្អីគេស្អីគេសាយស្អីគេខ្ញុំនឹកឃើញហើយស្អីគេគឺជាពេលវេលាតែមួយដែលខ្ញុំបានភ្លេចកភ្លើងនៅក្នុងឡានក្រុងកាលពីថ្ងៃនោះនឹងណាចិត្តឲ្យតែចេះណាសាយចាំខ្ញុំរកផ្លូវតាក់តងស្អីតាក់តងតាក់តងយកស្អីគេគឺយកកំភ្លើងមកវិញនោះអីចេះចុះណាខ្ញុំឡើងទៅវិញបើមិនអញ្ចឹងទេគេនឹងសង្ស័យខ្ញុំស្បៀងជឿណាស្បៃចិត្តឲ្យបានកភ្លើងមកវិញចាំតែហើយណាខ្ញុំបានកភ្លើងមកវិញហើយអឺធ្វើម៉េចដល់បានកភ្លើងមកវិញនោះយ៉ាងម៉េចហ្នឹងអត់ទេគ្មានស្អីទេឃើញធ្វើមុខខាងខាងប្រមាណខាងអីទេបើមានរឿងអីមិនសប្បាយចិត្តអាចប្រាប់ខ្ញុំបានចាំជប់ទូបានអត់ជប់ណាទៅអ
្រិនហ្នឹងឯងវាជាមិត្តភក្តិរបស់ខ្ញុំទេប្រុសនឹងប្រុសអាចធ្វើអីកើតទៅហ៎ចុះខ្ញុំនោះម្នាក់នេះស្រឡាញ់លៀនយន្តហោះសវណ្ណភូមិមិនអនុញ្ញាតឲ្យយើងចូលទៅទេអញ្ចឹងសាឡបងតាក់ទងទៅលៀនយន្តហោះនៅក្រុងធៀបបានលឿនបំផុតបាទទៀនចំណាយលោកនេះតែទៅប្រាប់អ្នកបើកឡានប្រាប់ឲ្យធ្វើចិត្តឲ្យល្អកុំឲ្យញ៉ែញ៉ែសោះចាំឲ្យខាងយើងនេះបើកផ្លូវដើម្បីឆ្ពោះទៅលៀនយន្តហោះដែលនៅចិត្តឲ្យបានលឿនបំផុតរបស់ទៀនខ្ញុំសូមនិយាយម្ដងទៀតណាសូមអ្នកទាំងអស់គ្នាទុករឿងនេះជាការសម្ងាត់កុំឲ្យអ្នកកសាតដឹងរឿងនេះជាដាច់ខាតបាទប្រាប់ឲ្យទៀនអាឡូម៉ាអឺថ្ងៃនេះខ្ញុំនឹងធ្វើតបាយការនៅផ្ទះពូម៉ាហើយទៅបញ្ជុំតិចណាម៉ាបាទបាទបាទម៉ាកុំបារម្ភអីណាបាទកូនស្រាញ់ម៉ាណាហេអាយកុហកម៉ាធ្វើស្អីហ៎គឺកុហកដើម្បីឲ្យម៉ាសប្បាយចិត្តហ្នឹងណាអូហើយឡាននេះនាំជើងតាណាតែហ៎អូមិនដឹងទេក្រោកអូក្រោកអត់ស្អីនឹងអត់ស្អីអ្ហាចាំមើលអើយរ៉េរ៉េស្ដាប់មកធ្វើចិត្តអត់ជាមកជួយរបស់យើងវិញរបស់ស្អីឯងរបស់ដែលមានតម្លៃសម្រាប់យើងដែលធ្វើឲ្យយើងមានបានទៅវិញយើងខាហើយអាម្នាក់ហ្នឹងគឺជាចាស់ចោលបែរដល់វិញបាញ់ចោលរកក្មេងនេះមិនបែកជាប្រពន្ធរបស់គេទេបងរបស់យើងវិញមកបងប្អូនស្អីមកមិនដូចគ្នាសោះហ្នឹងហ៎មកឯងដូចខ្ជុំហើយបងនឹងមកដូចសម្លីពួកឯងកុំចូលមកអត់សោះណាចាំយើងបែកគ្នាពវិញហើយយកឡើងចូលចូលវិញជាចំណាប់បាត់អូអាចចាប់ខ្លួនយកទៅជៀសទៅហើយនឹងលេងមុនទៅអាចចោលកំបីកំប៉ុកទៅនៅខាងក្រោយទៅចេញចូលមកណាអើយចូលមកអូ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 បកកាយទៅមកអើយមិនច្បាច់ខ្លាចទេកំភ្លើងចោលអើមិនក៏ដឹងថាចោលជ្រុំមិនអត់មានរឿងស្អីទេកំភ្លើងចោលសត្វត្រូវហើយព្រោះរបស់ប្រឹមនៅត្រង់នេះណែបើឯងជួយចោលសាកមើលអរគុណអើយណែតែមិនក៏ឯងធ្វើបែបហ្នឹងហ៎បានថ្ងៃនេះមិត្តរបស់ខ្ញុំបានអួតប្រាប់ថាបានទៅលេងនៅសួនកំសាន្តខ្ញុំចង់ទៅដល់ហើយទៅបានទេមកចង់ទៅមនសម្បត្តិវាថ្លៃណាស់យើងយកលុយដែលយើងមានទាំងអស់នេះទៅទិញស្ករគ្រាប់និងរបស់ញ៉ាំច្រើនច្រើនណោះមកមកមកកាត់អីមកកុំយំអីណាមកណាក់តាមណាក់ម៉ាមកកុំយំអីណាវាមិនពាក់ព័ន្ធគ្នាទេមិនមែនមានតែឯងទេក្រនោះមនុស្សយើងណាមិនអាចនៅកន្លែងកើតបានទេហើយបើបបុកយើងណាសុំតើទី CEO ណាបើតែត្រូវបើកឡានក្រុងទៅវិញអូអបអូនអើយមុខដូចត្រូវឆ្លោអញ្ចឹងអូយអូយបងអូយបកកែណាស់កែបងអូយមកនេះវិញជឿបណ្ដោយជឿបណ្ដោយទេជឿបណ្ដោយអញបាញ់យើងមកអានេះមិនឆាប់បើកមើលទៅសាកយើងមែនទេហើយចង់សាកមែនទេហេចង់សាកជាមួយយើងមែនទេអោយយើងមកជើងប្រាប់ឯងថាអោយយើងនេះផងបែងគ្នាណាហើយចុះពួកគ្នាស្អែកចេញទៅអានេះព្រោះឯងលួសសាច់ក្រប៉ាក្រមកដុំឆ្អែតតែហ្មងអើយជប់លៀបអោណាបងអើយមកទៅយកមកពីណាហ្នឹងមានមនុស្សយកមកឲ្យមកកាន់ហេតែជប់លៀបនេះមុតល
អូយមានចោលពីរនាក់នៅខាងក្រៅចាំមើលមកបាត់ទៀតមកកំប្រាំនារាអសោះណាបងលាក់នៅទីនេះដឹងអត់យើងមិនឆាប់មានលុយច្រើននាំគ្នាទៅលេងសួនកំសាន្តនោះអីយើងប្រាប់ឯងទៅចុះណាដែលឯងក្រក៏ប្រយ័ត្នណាស់ទៅហើយឯងក៏ធ្វើខ្លួនឯងឲ្យថោកចឹងទៀតអីអ្នកក្រដែលគេធ្វើការសុចរិតណាគឺវាមានច្រើនណាស់វើយឯងណាបញ្ឈប់អាកំណត់បែបនឹងចោលទៅកុំឲ្យអ្នកមានឲ្យគេទៀលយើងបានណាការងារសុចរិតនេះណាមិនអាចធ្វើឯងបានមានបានយ៉ាងឆាប់រហ័សនោះទេបងប៉លីសខំមកបងបាទបាទបាទបងប៉លីសបានប្រាប់ថាគេនឹងឲ្យមនុស្សមកនាំឡានរបស់យើងនេះទៅពលានយន្តហត់នៅចិត្តទីបំផុតបាទជំរាបលាបាទហើយតែយើងប្រាប់ឯងនេះឯងគិតមើលទៅគិតឲ្យយល់ណាមកកុំយំអីបន្តិចទៀតយើងបានទៅលេងសួរកំសាន្តហើយបាយទីទីទេឡានក្រុកនឹងត្រូវទួយអើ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 យទ្វារអើយអើយទ្វារមកបើកបានមកចុះជាមួយគ្នាអើយចឹងចុះតាមទ្វារក្រៅវិញមិនបាច់ទៅជ្រៀតគ្នាអើយពួកឯងចង់ធ្វើស្អីក៏ធ្វើទៅណាអីតែទៀតងាប់ទាំងអស់គ្នាឡើយចង់កែដើមទ្រូងមែនទេបើអញ្ចឹងកែទាំងលើទាំងក្រោមផងទៅនៅល្អសោះទេអោជួយជុំមកខំមកខ្ញុំចុះផងទៅហើយនេះឡើងចង់ពុះហើយឯងញោមអើបើសិនជារួចពីសាប់ខ្ញុំមកពុះមកហូរលើឡើងល្អល្អល្អអោទ្វារទ្វារអោទ្វារបើទ្វារជួយជុំផងជួយជុំផងទៅលោកប៉លីចុះទៅยัดไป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 ยัดไ
អញ្ចឹងអាយ៉ាអត់ដល់ទៀតអត់ដល់ទៀតដល់ទៀតដល់ទៀតអេអាមកទៀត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 ឡានក្រុង888បានចេញពីពលានយុទ្ធហោះហើយចូលទៅប្រៃទៀតแค่นั้นมันคือความหมายของคำว่าเพื่อนไม่มีวันลบเลือนเลือนกันไមនុស្សនៅក្នុងឡានក្រុងមានសុវត្ថិភាពហើយហើយចំណែកឡានក្រុងនោះបានចូលទៅក្នុងព្រៃហើយក៏ធ្លាក់ជ្រុះចូលក្នុងសមុទ្រក្របបេះក៏ផ្ទុះរីបរយហើយមិនជាល្អខ្លាំងណាស់ដែលវាបានផ្ទុះនៅក្នុងរបស់របស់យើងនោះយេសັດយើងញោមហើយសັດយើងញោមហើយញោមនេះសັດយើងញោមហើយមើលពីកាជូត្រូវបើជាល្អណាស់បាត់ល្អណាស់តែមើលអូញោមវិញហើយញោមជ្រឿនហើយដឹងថាក្នុងចិត្តញោមជាមនុស្សល្អមានករុណាអញ្ចឹងហើយត្រូវតាំងចិត្តប្រតិបត្តិធម៌ជួយថែរក្សាការពីព្រះពុទ្ធសាសនាយើងឲ្យកាន់តែរឹងមាំឡើងអាត្មាសូមអនុមោទនាបុណ្យផងណាចម្រើនពរជិតរួយហើយជិតរួយហើយសុំទុបផងណាតោះតើមុនទៅតោះព្រមហើយនៅព្រមហើយតោះទៅមុនទៅផ្ទះហ่ะខ្ញុំសុំឡាញរបស់អ្នកគ្រូពេទ្យផងបានទេឡាញស្អីគេដែរទៅឡាញឃើញអ្នកគ្រូផ្លេតស្រឡាញ់តែនាងលោកស្អីអ្នកគ្រូពេទ្យខ្ញុំចង់នាំអ្នកគ្រូពេទ្យទៅលេងនៅអាមេរិកតែរត់មួយណាដែរ Love much very you Love you very much មាននេះរត់នឹងល្បងហ៎អ្នកគ្រូពេទ្យកុំគួរយូរពេកណាតែឈឺជើងទៅឈឺជើងវាមិនដូចឈឺបេះដូងទេអូហើយលេងបែបហ្នឹងផងហ៎មកស្រុកមានតែមួយអាខុសហ្នឹងអត់ខ្ញុំសុំមើលដៃបន្តិចមកអ្នកគ្រូពេទ្យ
អូយស្បែករលោងល្អដល់ហើយបាទបើសិនជានៅជាមួយនឹងខ្ញុំស្បែកកាន់តែស្រស់ស្អាតថែមមួយកម្រិតថែមទៀតសមុទ្រនៅមានដីខ្សាច់បេះដូងនៅមានអូនខ្លួនខ្ញុំស្រែកច្រៀងឯងនឹងស៊ីរន្ទះជើងជើងល្អប៉ុន្តែពេលដែលជួបលើកដំបូងគឺនិយាយមិនសុភាពបែបនេះគឺវាមិនល្អទេបាទធ្វើបែបនេះខ្ញុំនឹងផ្ទះចំោះខ្លួនឯងហ្មងតែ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 នឹងចំោះចឹងយើងយកអត់ក្អប់ណាស់អើយគ្មានស្អីទេមានស្អីណាប្រពន្ធសម្លាញ់គឺគ្រាន់តែសរសើរសម្រាប់របស់នាងសរសើរអំពើល្អរបស់នាយគ្រូពេទ្យតែឲ្យស្ដាប់អញ្ចឹងតែតែផ្ទះជាមួយគ្នាណាសម្រាប់ចាស់ណានេះចាស់ស្អាតកប់សេរីហ្មងណាចាស់នៅតំណែងណាអូមិនមែនទេចាស់តែខ្ញុំមិនសុំអីបងតែផ្ទះជាមួយគ្នាណាសម្រាប់ចាស់ថ្ងៃនេះបើកឡានមកទៀតណាអូចាស់ឡានចំនួនដើមទៀតឡានណាគេចាស់ឡានរបស់ប៉ាចាស់នឹងណាហើយនេះត្រូវគ្នាជាមួយនឹងប៉ាហើយបានឆ្លោះគ្នាអីបន្តិចផងគ្រាន់តែខ្ញុំរើសយកប្តីសម្រាប់ចាស់របស់ខ្ញុំនឹងនិយាយឬប៉ណ្ណឹងចង់នៅឬក៏ចង់ទៅឆាប់ទៅខ្ញុំទៅនឹងទៀមមកណាតើចាប់ដែរអូយបងហ៊ុនខ្ញុំមិនទាន់មានប្រពន្ធទេណាបងមិនគឺความหมายของคำว่ารักแม้เราต้องจากกันไกลแค่ไหนมันคือความหมายของคำว่าเพื่อนไม่มีวันลบเลือนเลือนกันនោះស្អីតបងតាមរកជួបអណាបងទៅទេតែខ្ញុំត្រូវទៅរកឲ្យឃើញតបងអូយ៉ាងណាក៏ខ្ញុំសុំជួយជាកម្លាំងចិត្តបងណាណាបងជួបបានលឿនលឿនណាអរគុណណាបកកាយបែបទេបាទគឺយិងកាយចាយិងកាយទៀតដឹកទេខ្ញុំបោកគួយចាំយើងនៅលើឡានក្រុងរាល់ថ្ងៃថ្ងៃខ្លះជាខែខែខ្លះជានិចនិរន្តរ៍ទៅហើយគ្មានអ្នកណាអាចជំនួសនេះបានឡើយនាងផ្ដោះកិត្តិយសឲ្យខ្ញុំទៅដេតជាមួយខ្ញុំតែយ៉ាប្រហែលពេលល្ងាចជាមួយខ្ញុំបានទេថ្ងៃនេះមិនបានទេចាកាយយ៉ាមានកាលកាយទៅនំក៏ទៅហុងកុងចាមិនអីនោះទេយើងចាប់សុបឲ្យខ្ញុំបានច្បាស់មិនថាជួបបណ្ដានោះទេខ្ញុំនឹងរង់ចាំនៅទីនេះរហូតចាំ10ឆ្នាំបានអត់យើងទៅនៅហុងកុងមែនទេទៅជាប់គុកហ្នឹងតោះទៅបើមិនអញ្ចឹងឲ្យយើងប្តឹងម៉ែឯងហើយមិនបាត់ទេមិនបាត់អើយកាលឯងបងឯងចាប់បាននេះបានឬអត់ដែរគឺអាប៉ែតនឹងហើយនេះឯងមិនយិនទៀតហ៎យាយយ៉ារីមិនដឹងអាប៉សម្លាយវាអូយអូយហើយគូយកកូនបលិនអាកូនបលិនក៏បាយដែរប៉ាយើងនិយាយធំដល់បើចឹងរត់តែដោបណ្ឌឹសទីប្រោប្រួយបានណាអាប៉ចាត់ការចាត់ការវាលិតអូយយើងចាត់ការមិនកើតទេព្រោះយើងជិះគិតហើយហើយជួយឯងគិតស្អីដែរអត់បើយើងអាចចាត់ការទៅអូយអូយអូយអើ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 
វាខុសច្បាប់ណាបងមានដៃក៏ដោះខ្ញុំខ្លះអន់បើសិនជាឯងត្រូវគេចាប់បាននោះគឺគុកមួយជីវិតនេះអូននិយាយស្អីរបស់អូនហ្នឹងបងចង់និយាយថាលក់ថ្នាំថែសម្រស់តាញ៉ាបងនិយាយអញ្ចឹងឲ្យខ្ញុំគិតតែអញ្ចឹងនឹងអីខ្ញុំគិតថាបងទៅលក់ថ្នាំញៀនហើយតើអូយអានេះអូនឈួតឬក៏អត់ហ្នឹងហ៎មើលមករូបរាងបងនេះពលាគេសង្ស័យពលាចង់ឲ្យបងទៅពិនិត្យទឹកនោមជាតិផងមិនបាច់ថាទៅលក់មែនទេទេគឺមកឯងដូចមែនហ្នឹងដូចត្រង់ណាបងអាចដាក់ដឹងមែនដូចខ្លាំងមែនតែននឹងត្មងគ្រូម៉ែមកដល់ហើយគ្រូម៉ែមកដល់ហើយមកដល់ហើយឃើញទេពូអើម៉ែគ្រូបាត់និយាយទេយើងដឹងហើយសួរមកសួរគឺថាមិនបាច់និយាយទេយើងដឹងហើយសួរមកគឺថាខ្ញុំនេះវាក្រយូរណាស់ទៅហើយពេលណាទើបមាននឹងគេពេលដែលឯងមានលុយពេលនឹងហើយដែលឯងកើតអ្នកមាននោះណាឯងដឹងទេមកហើយមកហើយអ្នកមុននមមកបើយើងទាត់គ្រូម៉ែឯងគិតយ៉ាងម៉េចដែរបើអូអូបងអុយនាំគ្នាមកផ្ដំក្បាលគ្នាធ្វើអីហ្នឹងអីគ្រូខ្លាយខ្លាយម៉ែខ្លាយខ្លាយខ្លួនម៉ែគ្រូខ្លាយខ្លាយម៉ែខ្លាយខ្លាយខ្លួនម៉ែគ្រូខ្លាយខ្លាយអើយនិយាយស្អីមិនដឹងរឿងពិតមែនណាមិនចូលស្អីអីយ៉ាយសបតឲ្យជាតិនឹងអត់ប្តីទៅហ៊ានសបតទេសបតថាឲ្យជាតិនឹងអត់ប្តីអាសបតទៅអត់ទៅបែបផំក្រកឡើងឯងយឺតហើយពេលជប់មិនព្រមដេកព្រមពួនអីទេសពតែទៅប្រណាំងគ្នាតាំងព្រឹកឡើងដេកមិនក្រោកក្រោកឡើងអើបាញ់ក៏រូបមួយតែខ្ញុំហ្នឹងអត់ទៅបែបផំក្រោកអើសុំតិចទៀតអត់ទៅបែបផំក្រោកណែអើយជើងប្រាប់ថាឲ្យក្រោកឡើងសំដេចតាតិចទៀតទេជើងប្រាប់ថាឲ្យក្រោកអុយតើពេលឯងចង់ដេកចង់ងាប់យករស់ស្អីណាស់ណាទៅពេលណាទៅខ្លះជាសតិដូចគេទៅហ៎ពេលណាទៅមានបានហ៎ប្រពន្ធណាស្ដាប់ផលណាយើងក៏ជាគ្រួសារតែមួយទេគ្រួសារតែមួយឯងគ្រួសារតែមួយឲ្យស្អប់តែមកតើពេលឯងទៅបានហើយកុំឲ្យជើងស្អប់ទាំងសំលេងឯងទៀតមនុស្សយើងមិនមែនចេះតែធ្វើជាសតិគ្រប់គ្នាទេតែធ្វើអំពើល្អណាគឺយើងអាចធ្វើបានគ្រប់គ្នាអូខេមកជាងក៏មានអ្នកណាគេផ្ដាស់ដែរចាំមិនដែរឲ្យមានអ្នកគេចាំមិនកើតទៅបើឯងវាខ្ជិលម្លឹងម្លឹងនោះនេះអាគេអ្នកមានកាន់តែមានទៅមានទៅហើយឯងនេះចេះតែក្រទៅក្រទៅអើកុំតែខ្វល់ច្រើនពេកធ្វើខ្លួនឲ្យដូចថង់ផ្លាស្ទិកទៅហើយវាយ៉ាងម៉េចបើទៅនេះបើទៅនោះប៉ុន្តែរស់បាន100ឆ្នាំឯណោះណាអូនស្រីអូនស្លាប់អូយឆ្កែមិនដោះភ្លុកដំរីមែនកូនទៅធ្វើការសិនហើយណាប៉ាណាប៉ាទៅតស៊ូណាប៉ាដឹងអត់ស៊ូណាប៉ាអើយនៅផ្អែមល្ហែមនៅនឹងហើយបញ្ចុកប៉ាឯងឲ្យហើយទៅហើយក៏ប្រញាប់ទៅធ្វើការទៅចាញ់ពីធ្វើការឆាប់មកផ្ទះវិញមួយថ្ងៃមួយថ្ងៃគ្មានបានធ្វើស្អីទេសំថាមួយមើលថែប៉ាឯងនឹងគ្រប់ហើយពីការដើរមិនរួចទេរាប់ឆ្នាំមកហើយណាធ្វើការចប់ហើយប្រញាប់ត្រឡប់មកផ្ទះកុំចេះទៅដើរលេងឆ្វេងឆ្វាយអីណាអាពីខ្ញុំមិនដាច់ឈប់លូទៅបានហើយឲ្យកំឡុងចិត្តកូនតែមើលតើមិនឲ្យកូនមានកំឡុងចិត្តធ្វើការអូយចាប់ចិត្តទឹកជួយស្អីសាធុកឲ្យឆាប់មានដូចមាត់ចុះលោកឯងចេញចាំមករាប់ឆ្នាំហើយអត់ទេមិនបាច់ទេឆាប់ទៅទៅហើយចាប់មកវិញមិនបាច់អត់ទេហើយប្រាប់ថាទៅទៅថាទៅឆាប់ឡើងទៅអូខេទៅទៅអីអូខេអូខេជំរាបលាម៉ាខ្ញុំភ្លេចទីខោទៅល្ងាចផងអូខេចូលធ្វើម្ហូបណាដល់ណាម៉ាជំរាបលាមកថែប៉ាផងណាម៉ាបងផនបងផនឈាមឈាមដល់ហើយបាក់ទុំបោះឲ្យដឹងនេះតែខ្វះពេលមកណាស់អីមកចំពេលហ្នឹងយឺតដល់បងមិនទេអូយបងអើមិនស្អីអាមិនក៏មកសាឈាមចឹងមកយើងប្រាប់ឲ្យតើយីពេលឯងហ្នឹងអសមត្រូវអញ្ចឹងបានរៀងឈាមបងឈាមប្រពន្ធយើងផ្ទះប្រពន្ធរហូតដល់ខ្ទាតឈាមប្រឡាក់ពេញមុខបងអញ្ចឹងហ៎ប្រាប់ឲ្យតែឈុត action ហ្នឹងវាមិនធម្មតាទេ
ណែយើងប្រាប់ឯងច្រើនដងហើយថាកុំឲ្យហៅយើងផុនណាបើហៅអីផលផលខុសហើយផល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 អូយក្នុងពោះសិតតប្រហុកទីអីបានតែស្អុយមើលតែកំរងបែបនេះហើយជេរយើងមែនទេអ្ហាអាអូហូចាំមកពេញហ្មងបាត់ធៀបហើយអេហើយត្រូវចាំអាបាត់ច្បាស់ទៅណាថាមានប្រពន្ធចាដាច់ខាតណាស់ហ្វួយព្រោះអីជាសងសារនឹងគ្នាដបងដបងយើពីដូចសពុតក្នុងភ្នត់អញ្ចឹងឲ្យតែបានយូរបន្តិចទៅចាប់ផ្ដើមកេះមិនឈប់កេះពេលណាខ្លះទៅលបងកេះព្រឹកថ្ងៃកេះទាំងយប់ឲ្យគ្មានពេលចេញទៅណាមកណាសោះហើយអញ្ចឹងបងមានប្រពន្ធធ្វើអីហ៎វាគ្រាន់បើជាងប្រើដៃអានេះមិនដែលលឺឃាតកម្មបាញ់ជាងចោតទេអីមិនឆ្លាតសោះឯងនេះណាបផលអីចាំផងអើអានេះឲ្យឆាប់ឡើងមកនេះដែរអើចង់យ៉ាងម៉េចទៀតតោះអាផុនអីស្មានតែឲ្យឯងមិនតន់ទៅធ្វើការទៀតទេអានេះណែណែណែនាងណាវិកាឯងឆាប់លេខដៃចេញពីប្រដីជើងឥឡូវនេះព្រាមណាកុំឲ្យយើងដឹងណាថាឯងនេះលួចតែស៊ីស៊ូគ្នាឲ្យសោះចេញឆ្ងាយទៅឯងឆាប់ចេញព្រាមនាងមីអាបើនាងមិនប្រហែសទេណាយើងក៏មិនបេះបានដែរអូយើងនេះហេប្រហែសប្តីយើងសង្ហាថ្នាក់នេះយើងប្រហែសមិនបានទៅហ៎ទៅហើយឈោះត្រូវធ្វើយ៉ាងម៉េចបាយបាយបាយអើយឯងស្អីឆ្លាអូហូនេះបងក្រាបស្ពះប្រពន្ធផ្អើយបងបាទអត់ប្រកាន់អីតិចទេចាគូឲ្យស្រឡាញ់ទៅបោកកៅអៅឲ្យណាចង់ចោះនាងប្រែប្រពន្ធមិនមែនស្អាតតែរូបទេខួរក្បាលក៏ខោចដែរដួលរាល់ថ្ងៃបើមានកូនឲ្យលូតដល់ណាតើបងកំពីអ្វីខ្ញុំបានប្រពន្ធលោកណាដូចថាតាអង្គុយទៅនេះតានេះអង្គុយទៅនេះមកកូនអាយអ្នកបើកឡានក្រុងបើកចាំបើសិនបងបើសិនធំអូបែបណាចូលដែរអាមិនចូលចិត្តអង្គុយចិត្តមកឯងមិនឲ្យអង្គុយចិត្តបងឯងឲ្យទៅណាវិញគាត់ថ្ងៃពេកហើយអាវិញហើយជុកប៉ារបស់ឯងពុះហើយនេះអីគេបងប៉ាខ្ញុំអាក្រក់ដល់ថ្នាក់នេះផងហើយវាស្អីឯងឆ្កួតមែនយើងសួរថាអក្រក់ប៉ារបស់ឯងបានគ្រាន់បើហើយនេះអូក្រក់បានទេបងណែម៉ែរបស់ឯងមិននៅផ្ទះនោះសំណាងហើយដែលថ្ងៃនោះយើងចូលទៅទាន់នោះមិនអញ្ចឹងទេប៉ារបស់ឯងអវិនអវិនអវិនអើយអើអត់ចាក់សោផងហេប៉ាអើប៉ាប៉ាម៉ាក់អើយម៉ាក់ម៉ាក់ប៉ាប៉ាម៉ាក់អេអវិនអើយអើយបើធ្វើអីអាចជន់ណាធ្វើឲ្យប៉ាធ្លាក់អញ្ចឹងហ៎ប៉ាយើងសួរឯងតែចុះណាបើសិនជាឯងឃើញប៉ារបស់ឯងកំពុងកលុំទឹកឯងជួយគាត់អត់ជួយបងប៉ារងូលល្អហើយចឹងតែយើងសុំសួរនាងតែចុះណាហើយបើសិនជានាងកំពុងតែជិះទូកហើយឃើញប៉ាម៉ាក់របស់នាងកំពុងតែលុំទឹកហើយនាងជួយបានតែម្នាក់ទេនាងជួយណាណាគឺជួយម៉ាក់នឹងហើយឲ្យអើស្លាប់ហើយហើយចុះលបងវិញដល់ហើយតតតតអានៅតែទៀតអាប្រៃតយ៉ាកាមីហើយ
ឯងត្រង់នោះមានរឿងស្អីគេហ្នឹងឯងចាំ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 ច
thôi. Thôi. Sao đó chọc phần đệ hạch tập bọc à? Bọn co sư sẽ lạc sao? Ê, xa lạp ơi. Ê, khi chúng ta đàn rừng bóng ta đã hốt máu nè. Chỉ phên khớp rồi bóng bóng nè. Thôi chúng ta chạy bóng. บ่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 บ
ខ្ញុំមិនបានទេខ្ញុំខូចចិត្តខ្ញុំចង់ស្លាប់ខ្ញុំមិនបានទេខ្ញុំខូចចិត្តខ្ញុំចង់ស្លាប់ស្ដាប់ខ្ញុំសិនណាស្ដាប់ខ្ញុំសិនទៅមនុស្សយើងមានឱកាសកើតមកតែម្ដងទេហើយជីវិតរបស់យើងក៏មានតែមួយដែរមិនមែនស្លាប់ហើយកើតមកវិញស្អែកទេណាបងត្រូវតែគិតដល់ឪពុកម្ដាយរបស់បងដែលគាត់ខំចិញ្ចឹមបីបាច់ថែរក្សាបងមកណាគាត់ចង់ឃើញអនាគតរបស់បងបើមិនជាបងមានរឿងអ្វីកើតឡើងទៅតើតើគាត់មានអារម្មណ៍យ៉ាងម៉េចដែរទៅហើយបងមកសម្លាប់ខ្លួនចឹងគាត់នឹងមានអារម្មណ៍យ៉ាងម៉េចឲ្យគាត់នៅជាមួយនឹងអ្នកណាមនុស្សស្រីដូចជាម៉ាស៊ីនខោអាវអញ្ចឹងបើអត់មានទេបងឲ្យប្រើដៃទៅមែនទេបងប្រើដៃអញ្ចឹងងាប់ទៅល្អជាអើយចាំចាំលោកបងទៅបាយមកដូចជាខ្មោចឆែកមករបស់បងដូចជាត្រីចង្វាតែខ្ញុំជឿថាថ្ងៃណាមួយគ្មានអ្នកណាគេមកឆ្លងមុខទេបងទេអើយបើបាត់ឆ្កែអញ្ចឹងចូលមកបាយគ្នាទៅបងល្អជាមួយហេអូយអាក្មេងចិត្តខ្មៅបើឈួតស្អីហើយចាយើមិនខ្មោចហេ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 ដាក់ក្របបបោជួយអបរអីទេអីទេអបរអីទេអីទេអីទេអបចាមើលអបអីទេអបចាមើលអខុនបាត់អខុនមើលអបអីទេជួយបបអមិនជ្រាបថាថ្ងៃនេះអត់លោតទឹកទៀតទេអខ្ញុំចង់ស្លាប់ទោះបាត់ទេអ្នកបងអ្នកបងជួយខ្ញុំផងមិត្តស្រីរបស់ខ្ញុំមកគេទួតក្បាលខ្ញុំចោលទៅហើយគេលែងបងផ្ទះវិញហើយឥឡូវខ្ញុំនៅតែឯងណប់ចិត្តខ្ញុំមកគេរត់ចោលខ្ញុំហើយអ្នកបងខ្ញុំចង់ស្លាប់ចំលោតហើយកំខត់ខ្ញុំហើយទីខ្ញុំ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 ដែរបីបងបងចាប់ខ្ញុំបះរអត់ហ្នឹងហ่าខ្ញុំមកកំពុងតែចង់សម្លាប់ខ្លួនហើយបងហាមខ្ញុំទៅហាមខ្ញុំទៅលោតទៅខ្ញុំខ្វល់ពីបាយមកខ្ញុំហើយមិនបាច់ខ្វល់ពីឪពុកម្ដាយស្អីទេលោតទៅលោតទៅទាត់ខ្ញុំមកទាត់មកទាត់មកខ្ញុំនឹងបានលោតទាត់ខ្ញុំលៀបមកទាត់មកកុំអីបងទាត់មនុស្សដូចបងអានិតជើងណាសូមណែនាំបងហើយបងឡើងលើឡានរបស់ខ្ញុំហាមលោតចុះពីលើឡានសម្រាប់ខ្លួនមិនអញ្ចឹងឯងទាត់ធ្លីពវៀនណាស្គួតណាទៅធ្វើអញ្ចឹងបងហើយចុះមកសងសាខ្ញុំថ្ងៃនេះគេបោកបញ្ជប់ខ្ញុំគេមិនខូចចិត្តគប់ហើយអាអីហើយយើងចង់ឃើញប្រសាទប៉ុណ្ណាទៅស្អាតស្លាប់បងតាតើចេញដំណើរតើឡើយឯងទៅខាងនេះតាមយើងឯងទៅខាងនេះតាមតើបើចាំពៀនលឺបាយចង់ទៅឲ្យចង់មិនអូយបួនទៅហើយឡានទៅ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 តើបងតើបងមកទេលោកបងតើយើងត្រូវជិះដួងតែទៅឡានជប់មិនឡើយមកឡើយពេលដែលឡានទៅបែបនេះជីវិតមានតម្លៃកុំចង់មកសាក់លបងជាមួយនឹងឡានណា88អាឡានអូយអូយអូយបងផនបងឈួតស្អីគេហ្នឹងហេតិចឡានពីក្រោយតាមមកទាន់អូគេតាមភ្ញៀវអស់ហើយអូខេអាបបនេះជិះឲ្យឯងទៅកាត់ខ្សែប្រាំងឡានវាមិនក៏វាចង់ប្រាំងកាន់ចឹងអោយយើងចូលទូរស័ព្ទតាតែតើយើងទៅទៅបានទៅផ្ទុះតាច់តាអញ្ចឹងត្រឹមតែចឹកហើយអោទូរស័ព្ទមកអញ្ចឹងអុយក៏អត់បានចូលមកទេអូយអញ្ចឹងក៏មិនបានចូលមកដែរណាអោអញ្ចឹងបានឯងកាត់តែប្រាក់ទៅហ្នឹងទៅមិនឯទេចាំយើងខ្ចីទីប្រាក់អត់មានទេអោតែយើងមានអុយហើយវាខ្ចីទូរស័ព្ទអីអោដាអោទៅវាទៅពេលនេះយើងមានសត្រូវរូបគ្នាទៅអុយគូចូលមកអោទេអូយខ្ចីប៉ុណ្ណឹងចូលមកអោទេចូលមកអោទេយើងមកអោណែហាមខំគ្នាលើឡានក្រុងរបស់យើងទៅវិញបាទចង់ខំគ្នាចូលលើឡានយើងហ៎បាទខោអីណាមួយអញបានអើយលុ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 យអញ្ចឹងកុំអានលុយអាប់លុយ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 ណាពីរនាក់បាទពីរនាក់ណាលុយអាប់អរគុណរ
รื่อยๆไอ้บ้องปุ้ยมาหาได้อ่ะโอเคเอ้ยยืนๆไปไกลหรอไอ้ลานตาบ้องโอ้ยยืนๆโอ้ปีไปไงนี่ตกเหี้ยมาเถอะไอ้เจอตะไกลชิ้นละโคตรมองอันนี้มันตอนเลื่อนซอมนึงจะระบายของยิงได้จวนหลังจองพลุกตลอดเพลิงข้างมุกเลยหายบ้องอันนี้ที่สมัยนี้ก็ไปได้บักเลื่อนถ่ายยิงนึกไปเฉลยต่อไปบักยิงนะถ่ายยิงนึกไปซึ้งอันนี้อดังที่ไอ้ถ่ายยิงบักลานเลื่อนรถไงเนี่ยก็โปรดแต่ดำไปจริงจังกับเปียกครูซาของยิงนั่นนะมึงจะไงเนี่ยบองได้บ้ามาป้อนเนี่ยตาบ้องปีปอนปรางรวยตาบ้องนะได้ตาบ้องโอเคเลื่อนเลื่อนบ้องเลื่อนบ้องเวนลานกงเต้ลานกงเต้ระบองพรพองนะเอาระบองควันฉับจอดลานพองเตอร์บองจอมจูปรับระบบพรพองอาบินมันลืออัดลือได้เต้อาบินลืออัดอาบินอาบินลืออัดเฮ้ยเฮ้ยเฮ้ยจุ่มบินไอ้ยาโอ้ยเป็นไรจะโกงหมดไอ้ที่ไหนโกงไอ้ไหนนะต้องไปต้องไปเฮ้ยโยนเจ๊บังเลยกลับไปเลยหาไอ้ปังจะได้กันที่ผมไม่ต้องห่วงเฮ้ยจุ่มกันหัวใจจะไอ้จังหวะปลาไอ้เนี่ยจุ่มตัวจุ่มไอ้เด็กขับไปไอ้เนี่ยไอ้เนี่ยไอ้คนนี้ไปยังไงจะบอกว่าปังปังเฮ้ยอาละพรจงไปเอาจริงจริงตู้สั่งอย่างก่อนอย่างโอ้ยบ้าไอ้เบิร์ดชิบูบาร์มาช่วยกูจะไปเอาไอ้เจ้าละไปหาลูกใหญ่ยังไม่ยันไอ้เนี่ยโอ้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 ยตาดีโอ้ยโอ้ยไอ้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 ไอ
ងអើយទៀតហើយបារៃទៅជួបអើយប្រាថ្នាថាឲ្យអត់ទៅអត់ទៅបាក់ពួចចាប់បងមិនដល់គ្មានអ្នកហើយទៅលោកអបអបជួយអបអាយនឹងកូនចឹងដែរអូលបឲ្យលបកុំឲ្យបានទៅជួបអូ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 យអូយអាយជិះដាក់បកោរឿងណាមកបាយយើងធ្វើស្អីនេះព្រោះអីអ្នកលេខដៃប្រមាណតាយើងដាក់ខ្ញុំជួយមួយសិនលេខចង់ទៅលេខល្ខោនឯណាអញ្ចឹងផាត់មុខអញ្ចឹងចេះហ៊ានចេញមកក្រៅផ្ទះដែរសុំលុយអូបងប្រាំសើអីគេនេះតើមីទៅដឹងអូអៀនខ្ជូតទៀតហើយចតផ្លេះខាងមុខនោះមួយបងមុខនោះបើកទ្វារបងអង្គុយត្រង់នោះទៅលុយលុយមកឥឡូវនេះជីឡានក្រុងបានហើយហ៎បានហើយបានមកជាមួយសំណប់ចិត្តគាត់ប្រមូលទៅណាក៏ទៅដែរអបអរអាវិស័យឯទៀតហើយហ៎អបអរកាមីម៉ាណាខ្ញុំមកបោកជាឡានកោគេដាក់ខ្ញុំក្រប្រាប់ទៅកណ្ដាលអរអរពីប្រាប់គេទៅប្រើចិត្តសងសាគេអូយអាគុតឆ្កែใครว่าผู้ชายร้องไห้ไม่เป็น
អូនតែខ្ញុំសោកស្អីទៀតទៅយើងប្រាប់ឯងទៅចុះទោះមុខមាត់សង្សាររបស់ឯងនេះមិនបានពាក់កដាលជាមួយនឹងយើងផងឯងយ៉ាងក៏ត្រូវតែខូចចិត្តវិញជារឿងធម្មតាទេនេះបងមកជន់ខ្ញុំតែម្ដងទៀតទេបងមិនបានជន់ថែមទេតែយើងគឺពីតែអញ្ចឹងតែបានតែកុំកត់គ្នានេះគ្មានស្ពានលេខ8ឲ្យលោតទឹកទេកុំចេះទុកមាត់ស៊ីមាត់ទៅสอนให้มีความอดทนผู้ชายไม่ควรกลั้มทนลำบากลำบนต้องทนให้ไหวหากผิดหวังก็ไม่ควรเสียใจยืดอกสามศอกเอาไว้ทนได้ใช่ไหมพ่อยอดชายลูกเอ้ไอ้นึกจะดูยังไงគឺធុងលើអើធុនខ្លាំងណាស់ឯគូនិយាយទៅពេលហ្នឹងនេះមកដល់ជាងហើយផ្សារគេបាត់អស់ហើយលោកអើចាំតែទៀតមិនទាន់ពេញបាត់ទេលោកអើប៉ូលីសមកប៉ូលីសមកអើលឿនអើលឿនឈប់ដល់ណាទៀតលឿនឡើងលោកអើលោកអើចាំក្រាបផងលោកអើពេលហៅមួយទីពេលរត់មួយអើលឿនឡើងឡើងអើអើលឿនឡើងមកបាញ់ជីបាញ់ជីនេះមានតែម្យ៉ាងរត់រត់រត់ទោះបីជួអីក៏ដោយក៏បាញ់រើដែររត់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 ទៅម្យ៉ាងទៅអូឈប់អត់អីទេចៃសុំទៅណាលូព្រលឹងអស់ហើយនិយាយឡើងលឿនណោអាយ៉ាអត់ទេហើយស្អីគេទៀតហើយនឹងវិញអូអង្គុយទៅអង្គុយទៅលោកកណាមកដាក់បឺតពន្ធោគ្រាន់តែដាក់បាតរត់តាមចង់ដល់ជីដែរណោះអូហូយអូនភញើតិចឲ្យឡានឈប់ដើម្បីដាក់បាតតែមិនក៏មិនចាំខាត់ឡានមកក្រោយវិញទៅឯរួចហើយនៅលោកប៉ូលីសចាំលឺប្អូនតិចមកអូចាំស្ដាប់ណាអាយុវណ្ណាសុខៈពលៈប៉ារ៉ាសេតាមុលសូរ៉ាមេរយៈមជ្ឈបមាស្ថានណាប៉ារ៉ាសេតាមុលបញ្ចិតហើយនៅលោកប៉ូលីសអឺរួយហួយរួយហួយតោះយើងងាប់ហើយកាក់ឡានដើម្បីដាក់បាតអូឡានខ្លះចាំមកដល់ហើយបងលឿនឡើងលឿនអកូនពីរនាក់អូព្រះសង្ឃជិះហ្វ្រីទេឡើយមន្ត្រីរាជការព្រះសង្ឃគេមិនយកលុយទេយកតែអកូនគេអត់យកមកធ្វើសង្ឃយូរហើយនៅនឹងបាត់គេអត់នឹងអីភ្លេចឈឹងហើយភ្លេចមែនទេក៏ធ្វើភ្លេចអត់ធ្លាប់ដែរជិះឡានក្រុងអើនិយាយចឹងនឹកឃើញមិនបានជិះរត់តាមកណាមកអត់ដឹងអីហងឃើញតែគុណសេងបោកវ៉ាពេញតែផ្សារអាត្មាភ័យរត់តាមមកទៅអូភ័យរត់តាមមកហើយមែនតែភ័យរត់តាមអើចុះប្រមាណឆ្នាំហើយអូ9ភាសាអូ9ភាសាហើយជាសង្ឃខ្លាំងខ្លាយមែនអូសួរខ្លួនឯងណាមិនបាននិយាយអីបន្តិចទេអាសម្រាប់ថាសង្ឃខ្លាំងខ្លាយគួរទេហើយចេះនិយាយថាសង្ឃខ្លាយៗទៅកោតហើយចុះមានស្គរបដិជគុណជាអត់អូអាប្រេតនោះឯងឥឡូវលំអីកប់សេរីគុណមករឹករលុយបាន500លានទេនោះមិនអត់500លានយីមិនទៅលើអើបាទឯគុណចេះសង្ហាដល់ថ្នាក់នឹងអត់ទេលបងជិះនៅវត្តសាកេតមិនក្នុងរឿងអូឈ្មោះចេះនេះមានច្រើនណាស់ចេះនៅវត្តសកែនឹងខ្ញុំស្គាល់អូហ៎មែនណោះអូយក្តៅខ្លាំងណាស់ចៃនេះខូចស្បែកខ្ញុំអស់ហើយនេះអូយណែពួកនាងនាងខ្ញុំកំពុងតែនាំពួកនាងទៅជិះឡានក្រុងហាយតាមឃើញទេហើយមិននាំខ្ញុំទៅជិះតាក់ស៊ីនេះអីចៃនិយាយមកចេះគិតមែនឯងនេះឲ្យទៅជិះតាក់ស៊ីយ៉ាងម៉េចទៅមានលុយឯណាឲ្យគេបើខ្ញុំមិនថត់ឲ្យលុយផងណាអូយក្តៅខ្លាំងណាស់ចៃតែឡានចាំបាយខ្ញុំបាយនេះបើពួកនាងមិនព្រមឈប់ជិះមកទៀតលុយខៃធ្វើដល់ត្រង់វិញហើយណាហើយជិះដឹកគុណស្គាល់ព្រះសមហាយិនដែរអត់អូស្គាល់ច្បាស់ណាស់ពួកគាត់អត់ស្លៀកខោខាងក្នុងទេឡានប្រាប់3ដងឈប់មួយចាឈប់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 អូយត្រីតាអូយអើជិះជិះជិះតាឡានមកឡានមកឡានជិះនាងក្រុងលើឡានទៅណាអាចប្រព័ន្ធឲ្យពួកនាងខ្ញុំគីចាំតែឲ្យស្រុកបងណាខ្ញុំមិនខ្ញុំតែខ្ញុំជាខ្លាំងចាអើយខ្ញុំមិនខ្លាំងខ្ញុំតែនេះចាខ្ញុំជារកខ្លាំងខ្ញុំស្រុកបងទៅខ្ញុំតែតាមខ្ញុំស្រុកបងណាម៉ែម៉ែពោះទីម៉ែសំឡីអ្នកណាឲ្យគុយតែឈុតអស់ហើយក្រោកឡើងចាបបាក់ហ្នឹងបើចង់មកចោះរមដល់ទូអស់លេងទៅហើយហត់នឹងត្រូវប្រាប់គ្រប់រឿងមែនមើលសេរីដើមត្រង់ឲ្យស្រុកបងផងទៅណាអឺល្អល្អអូយព្រះសង្ឃណាមិនមែនខ្មោចទីករណីសំតោពួកខ្ញុំជាប្រេតធីអាចនឹងតែបញ្ចេញសាញ់តិចហើយអត់មានអីស្លៀកមែនទេនាងអឺគេជាតិមុនពួកនាងលួចរបស់នៅវត្តហ្នឹងណាដឹកគុណ
អូអូមើលថែខ្លួនផងណាមើលសេរីដាំទ្រូងផងអូចាំតែកត់ទៅជិះចាំអូចាំកត់ថារោពីទូអស់ហើយរកកន្លែងអង្គុយសិនទៅណាអង្គុយតែអង្គុយទៅចាំអង្គុយចាំចាំស្ដាប់ស្ដាប់ឲ្យនេះអូអូអេសេមិនអីទេមិនអីទេលួយបន្លំផងហ៎គឺលួយបន្លំហ៎ហ៎បែតទេបាទគឺទៅលួយបន្លំមែនអត់ហើយឈប់ដែរនាងក៏មកចោះប្រកាសខ្ញុំអញ្ចឹងនាងមានផោតាមកបញ្ជាអត់កាមេរ៉ាដីណាយកមកផ្លែមើលភ្លាមមិនដាច់កាមេរ៉ាទេច្បាស់ហើយនៅត្រង់នេះឡើងរឹងកន្លែងផ្សេងមិនឃើញអញ្ចឹងផងឆាប់តាមកតាមកភ្លាមអង្គុយអង្គុយហើយក៏ចូលដែរទេហាបាទក្លិនជាប់ដៃបាត់ចូលកន្លែងអង្គុយហើយលើករោផងស្លៀកពាក់ចំហើយគេមើលវាអញ្ចឹងហើយទៅដល់កន្លែងអង្គុយទៅអុយសាស់ស្អីណែមើលខ្លួនឯងអើយតែងខ្លួនមកយ៉ាងម៉េចហ่าចូលណែណែណែតែងខ្លួនមកបែបនេះណាមិនគោរពតកង់ឡានសោះគួរឲ្យស្អប់ខ្លាំងណាស់វើយរកកន្លែងអង្គុយទៅហើយអូយអូយដល់ហើយដល់ហើយដល់ហើយចុះទៅលឿនហើយចុះលឿនហើយដល់ហើយអូដអូដអូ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 ពួកអ្នកនាងអត់រំជាក់ចត់អស់ហើយចត់ចត់ចត់ចាប់ពីកាលចង់តាបញ្ជូនហើយមិនមិនមិនក៏មិនដាច់ចាំផងយើងឥឡូវដេកសំបុកកខលអាដាទៅដឹងអើយមិនដាច់ចាយផងទេហើយអើយលោកឡាទេទេនេះមិនចាប់ទៅចាំទេទៅបានអត់ខ្ញុំព្រីអីល្មាច់អីអាយអើយអីលេងលេងអូយអីអានេះនិយាយគ្នាពីរឿងអីហ่าអើយរួយហើយនៅឡានមកដល់ហើយចាំតិចណាឡានណាត់ពីចំណត់មកបាងកាពីមកដល់ហើយអូឆាប់ឡើងមកលឿនឡើងលឿនឡើងឡានមកហើយលឿនអូលឿនឡើងចាប់ផងចាប់ផងឡានមកឡានមកលឿនឡើងចេញចំណត់ល្បងហុយមិនក៏មនុស្សធំមិនឲ្យកន្លែងគ្មានអង្គុយអញ្ចឹងអូកន្លែងមានអង្គុយសោះមិនក៏មិនអង្គុយទៅចាំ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 ខ្ញុំសុំទោសអត់ខ្វល់និយាយជាមួយអ្នកដាស់ដឹងមិនដឹងសួរផងក៏បាត់វិញអេធ្វើអីហ្នឹងតបមកសាក់តបស្អីក៏តបម៉េះទេមកឡើងហោះប៉ុណ្ណឹងហើយនោះហើយស្អាតដែរអត់ចាស្អាតខ្លាំងណាស់នេះមកហោះស្អាតជាងនេះក្បីឯងតើថាតែឯងក្បីនាងក៏ដែរឈប់ខាងមកដល់ឡបងដាក់ភ្នែកថែមទៀតមិនក៏គេដល់តាមៀបភ្នែកឡើងទៀតទេគឺដឹងយ៉ាងម៉េចអូយតែគេណាស់បើស្អីទៀតហើយតបអើយអូយសំខ្មោចខ្មោចអាយចូលតាមនឹងមួយទេយកចូលតាមពួកមកងប់ហ่ะដល់ដឹកបញ្ចប់មកមិនដឹងគួរទៀតអើយអាមិនទៅអត់ចិត្តម្លេះអ្នកអត់ចិត្តសិតអត់ចិត្តតបងហើយអាមិនក៏ជួយគ្នាបងទៅជួយមកជួយព្រះហើយព្រះអាមកលើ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 លើមកនេះអូយអើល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 ើទៅចូលតែអូយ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 កុំទៅអស់ទៅស្គួតទៀតអីចាំឲ្យខ្លោដល់លើលើលើអើមកមកមកយ៉ាប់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 យ៉
คือต่อตายอยู่เติบสีอ่อนบ้านนาเตยคือต่อตายอยู่เติบสีอ่อนบ้านชีวาเพราะสมองบ้านตรมตายมวยกระดาษมวยกระดาษแต่เราไอ้ภาษาเตยนาบองสำลายทุบเพลิมเจอจ่าเจ้งจะรับตาแจ้งเลยจ้าพ่อไทยมันไม่จะสวาปาฮีด้วยได้นะได้แบบคุยเปียงเพลินถูกไหมเออเนี่ยเจ้งเจ้งเจ้งคุยอาเขาน่ะไอ้ลานไอ้นึงเลยประมาณนึงถ้าทุกนักครุบยางมองเออกลมละอู้มือตะขมไปละเออชีวิตมนุษย์มีน้ำลายสมาร์คเนียตาตะอ่อนนึงอาขมอยจะเงาล่ะผู้ใส่นึงลุกเปลืองยืนจองงอมยาวมาชอยตัวตัวตื้อเตยเป็ดปางใส่เข้ดื้อตกปาดเมื่อไซก็ชื่อจมือเฉินหมกหน้าหมกเอาจมือมาหาหิจมือตึกนมปลายจมือเบ็ดโดสมเปียนเชียมลางกู้หายหมกไอ้หนึ่งกาไซหนึ่งกาไซสาหุงสาเนินนะสาขนงกุโอ้ตามสำรวจชุบสู่จะด่าเขาไอ้ที่ไหนไอ้แต่งเบื่อเอ๊ะขบานตะกรบล้นบักมาอยู่หายไม่ก็มาเอายิงตามตอนช่างไว้ไอ้ยี่แซ่ไอ้ยะไอ้ยี่ลื้อแต่มาเพลย์ยิ้มสลอยทำไมไม่กล้าจ้องปนังคณีตามเพลย์ได้อ้อนไอ้จ้องซาจะมวยน่ะหนึ่งอาจจะไรอาซาจะมวยระบองยิงเบาหลานครองตั้งเป็นไม้เออไอ้เป็นตัวมาจุกนี่แม่อะไรงื้อโอ้ยช่วยยิงมาได้คลาดดิจัดการเลยยิงนี่ปนังลามทางไปนึกขนมปูไม้ระบองยิงไอ้หน้าไอ้เตรียมแก้วชิดเปียเฮาเตอร์ตามไปชโลมือกุลลาระบอยเยอะนะก้นแช่บาดสำเร็จหน้าบาดครอบลอยเยอะปรับใส่ไอ้ดังชาติใส่บางยืดด้วยอันดังก็มาช่างอ้วนอ่ะไอ้ชุบยีอัดบานกาไอ้เตรียมรวมมาปนังชิมวยยังเพลียมากระบี่อัดสไนเมืองนี้เนี่ยไอ้หลักบังคอนบังคอนนะใส่จะพายนะกระจกเตอร์นักปอมาใส่ใส่อุ้ยจำหนังเยจุกเนี่ยเตียนนะนักปอมานักปอมาได้ไอ้ยักษ์ตื่นเตี้ยจึงคนเยอะเลยโอ้ยปอตื่นโอ้ยตื่นตื่นนะตักเบียร์มวยตักเบียร์มวยตักเบียร์ละปอได้ชมต้นฮะปราบตะกงลาระบอนเนียมพองนะชีวิตมีน้ำไรแล้วกองจังซาระบองชิมวยน้ำพองบล็อกเกอร์นะโอ้ยโอ้ยก็ตามขยมนะตัวมาช่วยใหญ่ๆหนึ่งได้ยังเดี๋ยวไอ้บุญจะชนะจอมพนังชิมวยเยอะเออข้าวยิงท่าวินซอฮอโว้ยไอ้คุณไปละบองคอนแต่หายนาละบองคอนเลยชาละมอนนี่ก็จะเจอะนี่ซอดีกว่าสกายโดนไงบ้านเฮาจะลานเตอร์จะโปรยสามจุกเอาแต่เฮาอย่างแนวดำน้ำแตงร้านจิตติสนาหาโนเปียเบลี่โนลำคนเฮาย let's go จับตัวมันบองคอนโอ้ยเลยเลยเลยบ้านเฮาเลยมาต่อเลยบองพรกินมาตัวแล้วให้ดึงไล่เลือดจนแก๊สเข้าไปกับเยอะแยะเลยระบองครับโอ้ยไล่เลือดเลือดระบองระบองมาระบองเลือดเลือดเลือดระบองเลือดว้าวได้นะเบานั่นนะบัดเมรอดนึงฮะมันไม่ได้ลึกกิ๊ดเต้เอาจ่อไอ้เว้ยบ้านตกใต้ตามแบบตามแบบนี้ต้องเชียร์ตัวไม่สบายยืนตั้งโอเคไอ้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 โอเคไอ
ไอ้มีดปูหรือก็อัดไว้โอ้ยกรอบเลยบาดไอ้ตัวเลยไอ้ก็เตอร์เตอร์ว้าโอ้ยบ้าเอ้ยบ้าปูจักหายเล็กกาจึงตะบงเดินหน้าก็บานได้ช่วยพองปูจักพลาวหายปูจักพลาวจะหายช่วยพองช่วยพองช่วยพองเดินหน้าก็บานได้ช่วยพองช่วยพองตะปักไก่หนาไปช่วยไปไปต่อหายที่อ่ะช่วยพองเฮ้ยเฮ้ยตะปักพองเราช่วยช่วยช่วยขับเราไปตะเบิ้ลไปตะเบิ้ลไปช่วยช่วยช่วยพองเอาไล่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 ช่วยกี่พองไล่ออกจากเตะมันดังอ้าวหายไปได้ดังใส่ขลาออดโยปูมาเลยเชื่อใส่หนึ่งอ่ะเมียนโยมาเลยไงนะอ่ะปูนี่ไปจับขลาหนูจะกี่ทองยังไงยังไงเอ้าใส่ปูมาเลยจับขลาจับขลาปูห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 าปูខ្ញុំត្រូវធ្វើប៉ែតោះខ្ញុំជួយបងខ្ញុំជួយណាបាមិនចេះជួយទៅណាអស់សិនហើយចាំទៀងចេញមកពេញអូអូខ្ញុំទៀងហើយណាអូអូយប់ក្បាលពស់នៅដល់ក្បាលងុយរបស់កណាតើចាំខ្ញុំជួយបិទជាតិពស់អូយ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 មិនអីទេហើយដល់ញោមពស់ឆ្លាតអត់មានពឺផងនឹងអោហើយដាក់បើចេញមកនឹងទឹកស្អីគឺពឺរបស់ខ្ញុំហើយនឹងអើយសំមុខមុននឹងបើមិនសួរទេមានជីវិតប្រហែលចូលដល់កក៏មិនដឹងណាលោកបងផនទៅរួយអត់ហ្នឹងណា